នឹងសេចក្តីទុកចិត្តភាពកក់ក្តៅដែលរស់នៅក្នុងប្រទេសរបស់យើងมันមានផិតផេងបងប្អូនទៅមើលប្រទេសជប៉ុនឥឡូវនេះក្នុងបណ្ដាញសង្គម Facebook ក្នុងកាសែតរបស់ប្រទេសជប៉ុនបានចុះពីបលិចរាចរបានចុះពីបលិចរាចររបស់ជនជាតិជប៉ុនគាត់ថាគាត់ឥឡូវគាត់ធុញនឹងការងារដោយសារអត់មានបទល្មើសក្នុងការបង្ក្រាបមិនមែនគាត់ធុញនឹងការងារគាត់គាត់ខ្ជិលទេប៉ុន្តែគាត់ប្រើពាក្យធុញនឹងការងារដោយសារមិនមានបទល្មើសនៅក្នុងប្រទេសជប៉ុនបងប្អូនគិតមើលប្រទេសជប៉ុនមួយទាំងមូលអត់មានបទល្មើសណាសួរថាប្រទេសគេនោះមានភាពខ្សាន់ខ្សានយ៉ាងម៉េចទៅហើយប្រទេសគេជួបនឹងគ្រោះថ្នាក់គ្រប់បែបយ៉ាងជួបនឹងព្យុះសូណាមីជួបនឹងព្យុះគ្រប់បែបយ៉ាងប៉ុន្តែជប៉ុនការគិតរបស់គេគឺការគិតគំនិតឆ្នៃប្រឌិតរបស់គេកាន់តែខ្លាំងជប៉ុនធ្លាប់ចាញ់សង្គ្រាមលើកទី2របស់អាមេរិកប៉ុន្តែជប៉ុនអាចកសាងប្រទេសទៅជាប្រទេសមួយដែលខ្លាំងទៅជាប្រទេសមួយដែលមានសេដ្ឋកិច្ចទៅជាប្រទេសមួយដែលមានហេដ្ឋារចនាសម្ព័ន្ធល្អទៅជាប្រទេសមួយដែលមានឧស្សាហកម្មទំនើបឧស្សាហកម្មធំធ្ងន់នោះហើយគឺជាសក្តានុពលរបស់ប្រទេសជប៉ុនតែប្រជាជនរបស់ប្រទេសជប៉ុនមានការចេះដឹងយ៉ាងណឹងហើយសួរថាឲ្យប្រទេសឲ្យប្រជាជនរបស់ប្រទេសជប៉ុនហ្នឹងទៅប្រព្រឹត្តបទល្មើសយ៉ាងម៉េចពីព្រោះគេមានចំណេះដឹងក្នុងការត្រិះរិះពិចារណាក្នុងការផលិតផលិតផលចែកចាយទូទាំងពិភពលោកសូម្បីតែខ្មែរយើងក៏នាំទៅជួសរបស់ទៅជួសពីជប៉ុនមកដែរឡានទៅជួសគ្រឿងទៅជួសគ្រឿងសង្ហារឹមគ្រឿងអេឡិចត្រូនិកគ្រប់ប្រភេទគឺយកមកពីជប៉ុនគឺល្អឥតខ្ចោះនោះហើយខ្ញុំចង់ឲ្យបងប្អូនគិតថាហេតុអ្វីបានជាជប៉ុនមិនមានបទល្មើសដោយសារតែកសែតគេបានចុះផ្សាយជាសាធារណៈដល់ពិភពលោកឲ្យបានដឹងថាជប៉ុនមិនមានបទល្មើសទេដោយសារតែបងសាជួយជប៉ុនដោយសារតែប្រទេសជប៉ុនមានប្រជាពលរដ្ឋដែលចេះដឹងចេះផលិតចេះច្នៃរបស់ចេះបែបយ៉ាងឧស្សាហកម្មទំនើបឧស្សាហកម្មធំធ្ងន់ហើយបងប្អូនចាំណាប្រទេសណាក៏ដោយដែលមានរោងចក្រផលិតដូចជារោងចក្រស្បែកជើងរោងចក្រកៅរោងចក្រអីផ្សេងៗថង់ផ្លាស្ទិកថង់អីហ្នឹងរោងចក្រហ្នឹងគឺអត់មានការជឿនលឿនទេបងប្អូនពលករកម្មករទៅបីធ្វើការនៅប្រទេសយើងកម្មការនីរោងចក្រនិងបងប្អូនពលកម្មកររោងចក្រដែលគាត់ធ្វើការនៅក្នុងរោងចក្រស្រុកខ្មែរយើងបានប្រាក់ខែមិនច្រើនទេហើយធ្វើការដល់អាជីវិតនឹងទៀតក៏អត់មានសល់លុយទិញផ្ទះដែរបងប្អូនចាំចំណេញខ្ញុំទុកអាហ្នឹងដល់ពេលអញ្ចឹងយើងសួរថាបញ្ហាហ្នឹងមកពីអីគេមកពីគាត់គិតមិនគិតពីរឿងនយោបាយហ្នឹងហើយបានវាអញ្ចឹងអញ្ចឹងហើយវាបញ្ហានៅស្រុកខ្មែរយើងវាបញ្ហាច្រើនបញ្ហាពុករលួយបញ្ហាបាត់ដីធ្លីបញ្ហាសារាចរបញ្ហាយុតិធម៌ផ្សេងៗច្រើននៅស្រុកខ្មែរយើងអញ្ចឹងដោយសារអីដោយសារតែប្រជាប្រដ្ឋខ្មែរយើងវាអត់ចូលរួមខ្វាយខ្វល់ពីរឿងនយោបាយដោយសារគាត់ប្រកាន់ពីអីគេអឺនយោបាយទៅគេធ្វើទៅខ្វល់អីហ៎អ្នកធំគេចេះគេធ្វើហ៎ដោយសារតែគេចេះគេធ្វើយើងមើលមើលអានយោបាយដែលយើងຕົកចិត្តនោះនេះគឹមសិក្ខាសំរងស៊ីຕົកចិត្តឃើញហ៎លទ្ធផលផ្ដល់ឲ្យវាមិនអានេះបាក់មួយមុំហើយកាច់មូលលិពណ៌ LP គ្រប់ប្រភេទតែ LP មិនដែលខ្វល់ទេព្រោះ LP ឈរនៅលើការប៉ັດ LP គឺជាគណៈបកមួយដែលសុទ្ធចិត្តទៀងត្រង់ហើយពល LP មួយសុទ្ធតែមានទស្សនវិស័យក្នុងការជួយប្រទេសជាតិរបស់ខ្លួនយ៉ាងគាត់យ៉ាងមុតមមយ៉ាងច្បាស់លាស់ថា LP ប្រកាសជាជួយប្រទេសខ្មែរបានជាថ្ងៃមុខមិនខានឲ្យតែមានពល LP ទឹកចិត្តពុជសាមគរពេលណាគឺពលអូលីភីនឹងមានសន្ទុះពូកបាកាន់តែឆ្លាតវៃក្នុងការជួយប្រទេសរបស់ខ្លួនចេញពីកញ្ញាមន្ត្រីតតបានបាទជាប្រដ្ឋយើងអត់ចូលរួមខ្វាយខ្វល់ពីរឿងនយោបាយទេអាការទុកចិត្តផ្ញើវាសនាតែឲ្យគេដឹកនាំហ្នឹងសង្គមរបស់យើងច្បាស់ជាត្រូវមិនធ្លាក់និយាយទៅគឺត្រូវធ្លាក់ចុះដល់ថ្នាក់ផ្ទាបដល់បាដីឬថ្នាក់រដីជាន់ឡើងបានកប់ដីគឺជាប្រដ្ឋខ្មែរយើងបើអត់ចូលរួមកសាងសង្គមហ្នឹងឲ្យពលអរិភីមួយត្រូវតែអានសំណងបណ្ឌិតបើពួកយើងអត់ចូលរួមកសាងសង្គមអត់
ចូលរួមឲ្យខ្វាយគាត់រឿងនយោបាយទេបងជាអ្នកប្រវត្តិសាស្ត្រមែនបងខ្ញុំមិនមែនជាអ្នកប្រវត្តិសាស្ត្រទេបងប៉ុន្តែខ្ញុំបានស្វែងយល់អំពីប្រវត្តិសាស្ត្រច្រើននៃប្រមុខចលនារបស់យើងលោកពូខំវិស្នាគាត់បានបញ្យល់គាត់បានបញ្យល់ថាពលអូលីភីទាំងអស់ត្រូវតែមានទស្សនៈវិស័យក្នុងការដឹងអំពីនយោបាយដឹងអំពីនយោបាយនៅក្នុងស្រុកយើងតើនយោបាយក្នុងស្រុកយើងដើរដល់ដំណាក់កាលណាប្រវត្តិសាស្ត្រក៏ពលអូលីភីដឹងបញ្ហាសង្គមជាក់ស្ដែងក៏ពលអូលីភីដឹងបាទជំរាបសួរលោកពូជំរាបសួរពូក៏ចូលអញ្ចឹងហើយប្រជាប្រដ្ឋខ្មែរយើងដែលគាត់អត់ខ្វាយខ្វល់នយោបាយហើយកូនចៅចំនួនក្រោយរបស់គាត់វេទនាអញ្ចឹងបាទពួកយើងចំហផ្នែកកំណត់មួយដែលថានយោបាយទុកគេធ្វើទៅអ្នកធំគេដឹងគេចេះធ្វើចេះអស់ហើយយើងមើលគំរូអស់ហើយដែលសារយើងផ្ញើវាស្នើទៅឲ្យគណៈបក្សសង្គ្រោះជាតិយើងមើលអស់ហើយតើអ្នកដឹកនាំហ្នឹងវាមានអាមនសិការប៉ិតប្រកបជួយជាតិអត់ខ្ញុំសូមមកពូយើងមើលទៅវាអត់មានមនសិការពូនៅជាអត់ពូជួយជាតិប៉ិតប្រកបទេគឺវាធ្វើគាត់តែដើម្បីចំណងតណ្ហាបំពេញនេថាធ្វើទៅដើម្បីឲ្យប្រជាវិរតសាថាខ្លួនឯងអស់ចាននៅក្នុងប្រទេសកម្ពុជាហ្នឹងទៅក៏ប៉ុន្តែមនសិការនៃការជួយជាតិប៉ិតប្រកបក៏អត់មានទស្សនវិស័យក្នុងការដឹកនាំប្រទេសមនោគមវិជ្ជាបើអត់មានមនោគមគាត់ធ្វើដើម្បីប្រយោជន៍តខ្លួនគាត់តែធ្វើនេះហ្នឹងទៅធ្វើនយោបាយយ៉ាងម៉េចបាទអញ្ចឹងពួកយើងដែលជាប្រជាពលរដ្ឋហ្នឹងយើងត្រូវគិតយ៉ាងវិញកុំផ្ញើវាសនាអញ្ចឹងវាអត់ត្រូវទេកុំរបៀបថាខ្វាយខ្វល់រឿងនយោបាយដែលពេលខ្វាយខ្វល់រឿងនយោបាយខ្វាយខ្វល់រឿងនយោបាយដែលខ្លួនឯងធ្វើឲ្យគេរាល់ថ្ងៃលេងកតុយកតុយលេងអូពូ9ដងសាលេងល្បែងពេញភូមិអញ្ចឹងទៅមកវិញនឹងឆ្លោះគ្នាប្តីប្រពន្ធនឹងកូននឹងចៅសួរថាកុំខ្វាយខ្វល់រឿងនយោបាយហ្នឹងសួរសេដ្ឋកិច្ចរបស់ខ្លួនឯងគ្រួសារហ្នឹងមានផ្ទះវិឡាធំធំដូចគេអត់មានលីងក្រលហាមនៅផ្ទះតូចធម្មតាអញ្ចឹងទៅហើយសួរថាជីវភាពប្រចាំថ្ងៃរាល់ថ្ងៃហ្នឹងអត់មានលីងសឹងតែគាត់នឹងដុនដាបខ្លាំងមែនតើអញ្ចឹងហើយសួរថាមិនខ្វាយខ្វល់រឿងនយោបាយហ្មងតែខ្វល់បងហូបបាយនៅបងស្មានហ្នឹងបងហូបបាយនៅពីព្រោះនយោបាយណាសង្គមមួយបើអត់ប្រទេសមួយបើអត់មាននយោបាយទេបើអត់មាននយោបាយទេវាមិននឹងរីកចម្រើនទៅមុខពីព្រោះនយោបាយបើនយោបាយដួលសេដ្ឋកិច្ចក៏វាដួលដែរអញ្ចឹងនយោបាយតើបានសេដ្ឋកិច្ចដែរអញ្ចឹងក្នុងសង្គមខ្មែរយើងវាមាននយោបាយហើយក៏ប៉ុន្តែវាអត់មានបុគ្គលមួយដែលថាដឹកនាំប្រជាពលរដ្ឋដោយការយល់ហើយយើងនិយាយប៉ុណ្ណឹងគាត់មិនសួរខឹងយើងទៀតអ្នកដែលកាន់ខាងសង្គ្រោះជាតិបាទខ្ញុំសូមប្រាប់តិចអ្នកកាន់ខាងសង្គ្រោះជាតិណាអ្នកដែលកាន់ខាងសង្គ្រោះជាតិខ្ញុំអត់មានទៅពពៀម្នាក់ឲ្យចោះចូលប៉ុន្តែខ្ញុំឲ្យគិតឲ្យគិតត្រិះចារណាថាបាក់របស់បងប្អូនដែលបងប្អូនគ្រប់គ្រងឲ្យខ្លះគាត់ផ្អើតាមវងណាខ្លះគាត់ផ្អើតាមវងគួរតែគិតឡើងវិញតើគណៈបកនឹងហេតុអីបានរលាយមិនមែនគេធ្វើឲ្យរលាយទេដោយសារខ្លួនគាត់ធ្វើឲ្យខ្លួនគាត់រលាយខ្លួនឯងដោយសារខ្លួនគាត់ដើរលើផ្លូវឆោបោកគេខ្លួនគាត់ជាមនុស្សមួយដែលអសច្ចៈមនុស្សមួយដែលអសច្ចៈគឺថ្ងៃណាក៏ដោយគង់លើគេឃើញមានបន្ទុយចេញមកប្រទេសឃើញលើបន្ទុយចេញមកគេចាប់បានគេចាប់បានគេនឹងតន់នឹងម្ដងទៀតទោះគេមិនមែនថាយើងមិនមែនខ្លាំងនៅក្នុងចិត្តគេតែយើងគឺជាពងមន់មួយដែលគេជ្រាបជ្រាបនឹងច្បាច់នឹងបែកនោះហើយដែលយើងមិនស្អាតខ្លួនឯងហើយគឺធ្វើអ្វីក៏វាគង់តែរលាយថ្ងៃណាមួយហើយកុំកាច់មូលលិពណ៌ LDP ថា LDP ចេះ LDP ចុះ LDP មិនដូចការគិតបងប្អូនទេ LDP មិនមែនជាបាក់អត់ដឹងគុណម៉ែឪ LDP មិនមែនជាបាក់ដែល
ឲ្យតែចូលមកដើម្បីធ្វើអាយ៉ងគេទេ LDP គឺជាបកដែលចូលមកដោះស្រាយប្រទេសពិតប្រាកដ LDP គឺជាពលដែលមានទស្សនវិស័យក្នុងការគិតត្រិះពិចារណាក្នុងការជួយប្រទេសជាតិពិតប្រាកដគឺជាពលសពន់សម័យពុទ្ធសាសនាអញ្ចឹង LDP គោលដៅរបស់ LDP គឺរួមគិតរួមធ្វើរួមទទួលខុសត្រូវអញ្ចឹងបកដែល LDP មាននឹងគឺចង់ឲ្យ LDP នឹងអើចង់ឲ្យប្រជាពលរដ្ឋនឹងយល់ពី LDP ពីព្រោះមិនឲ្យយល់ពី LDP ពី LDP វាជាបករបស់ប្រជាពលរដ្ឋគឺប្រជាពលរដ្ឋនឹងត្រូវយល់ពីនយោបាយក្នុងសង្គមហ្នឹងបើសិនជាគាត់អត់ស្វែងយល់ក្នុងសង្គមហ្នឹងឲ្យច្បាស់ហើយស្វែងយល់ពីគណៈបកនីមួយៗដែលគាត់បោះឆ្នោតឲ្យទេសង្គមរបស់គាត់ហើយការផ្ញើវាសនាទៅឲ្យបកនីមួយៗដែលគាត់បោះឲ្យហ្នឹងត្រោតផ្លាក់នៃបកនគរជាតិចឹងហ្នឹងហើយ55ជើងមកស្មើសូនបងប្អូនគិតមើលបងប្អូនគិតមើលសួរថាមានតម្លៃកន្លែងចឹងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យយើងមានយន្តការ8ចំណុចដែលជាកន្លឹះដើម្បីឲ្យពួកយើងហ្នឹងវាយន្តការ8ចំណុចក្នុងការដោះស្រាយប្រទេសជាតិដើម្បីមានប្រព័ន្ធ check and balance ពិតប្រាកដដើម្បីដាក់យន្តការនៅលើប្រទេសខ្មែរយើងហ្នឹងឲ្យពួកយើងហ្នឹងមានប្រជាធិបតេយ្យពិតប្រាកដក៏ប៉ុន្តែបើសិនជាប្រជាពលរដ្ឋខ្មែរយើងរវល់ខាងកំខ្វល់អីឬនយោបាយបាច់ខ្វល់ទេទោះឲ្យអ្នកធំគេធ្វើតែខ្លួនឯងលេងល្បែងផឹកស្រាអាសាពេញភូមិវាយកាប់ចាក់គ្នាគ្រឿងញៀនជក់ឆ្នាំជក់អីអាវ៉ាហើយណាតើវាយវាច្បាស់ជាលាយដូចឡាវអញ្ចឹងយើងសម័យមើលឡាវហើយសម័យមើលទុកឲ្យហើយបើសិនជាពួកយើងអត់ចូលរួមធ្វើនយោបាយទេកូនចៅយើងចំនួនក្រោយទៅអញ្ចឹងហើយហើយស្រុកខ្មែរនេះបើសិនជាប្រជាពលរដ្ឋយើងវានៅតែវង្វេងក្នុងសង្គមបែបហ្នឹងហើយណាចាំទៅមានថ្ងៃណាដែលអាចងើបរួចទេពូម៉ោង12យប់ដែរស្មើនឹងពូយើងម៉ោងម៉ានហើយមិនមែន10 7ក្មួយចឹងម៉ោងមិន10យប់7នាទីដែរពូអូពូម៉ោង2 10យប់ម៉ោង2 10យប់អញ្ចឹងចង់ឲ្យប្រជាពលរដ្ឋខ្មែរយើងស្វែងយល់អំពីនយោបាយភ្ញាក់សតិឡើងវិញទៅគិតពីរឿងសង្គមឡើងវិញពីព្រោះអ្វីដែលបងប្អូនស្លាប់ផ្ញើវាសនាឲ្យនឹងអត់ត្រឹមត្រូវទេពីព្រោះអាការផ្ញើវាសនាឲ្យគេបន់ស្រន់ឲ្យគេជួយនឹងហ៎វាមិនត្រឹមត្រូវទេវាគ្រាន់តែជាច្បាប់មួយដែលវង្វេងហើយបងប្អូនកុំសង្កឹមកុំសង្ឃឹមសហគមន៍អន្តរជាតិអីសោះពីព្រោះអង្គការសហវិជាតិគេដោះស្រាយរឿងស្អីគេរឿងនៅលីប៊ីមិនចាញ់ផងណាខំថាឡើយឲ្យគេមកដោះស្រាយប្រទេសរបស់យើងដែលវាមិនទាន់ច្បុកច្បល់ប្រទេសគេច្បុកច្បល់បំផ្ទុះគ្រប់បែកគ្រប់បែបយ៉ាងនៅសេរីមួយផ្ទិចប្រទេសមួយទាំងមូលសួរថាអង្គការសហប្រជាជាតិទៅដោះស្រាយទេគេចង់ដោះស្រាយប៉ុន្តែវាវល់វល់ដោះស្រាយមិនចេញចុះទៅនាំប្រទេសយើងតែយើងទូចណាស់នៅក្នុង goal ផែនដីណានៅក្នុង goal ផែនដីសឹងថាមើលប្រទេសយើងអត់ឃើញផងណាប្រទេសមួយចំនួនអត់ស្គាល់ប្រទេសយើងទេណាអត់ស្គាល់ប្រទេសយើងទេថាប្រទេសខេមបូឌាហ្នឹងនៅកន្លែងណាដល់ថានៅខេមបូឌានៅជិតថៃវៀតណាមអញ្ចឹងមិនគេថាអូអញ្ចឹងទេហ៎សួរថាសួរបងប្អូនសួរថាយើងមានការឈឺចាប់អត់ដែលយើងប្រទេសប៉ុណ្ណឹងហើយយើងមិនធ្វើឲ្យខ្លួនឯងខ្លាំងបានទេណាម្បានអីយើងបានមកចំណិត 50% ពីជនជាតិអ៊ីស្រាអែលក៏យើងពេញចិត្តដែរប្រជាពលរដ្ឋខ្មែរយើងមួយចំនួនក៏ចាំមកដល់ថ្ងៃក៏ទៅបោះឆ្នោតហ្មងក៏អត់ខ្វល់ក៏អត់តាមដានបុគ្គលណាអត់តាមដានគណៈបកណាអត់តាមដានមេដឹកនាំណាដែលជាមេដឹកនាំមានទស្សនៈផ្សាយប្រកបគាត់ឃើញតែផ្អើលឃើញឬផ្អើលតាមវងថាបកនេះបកនោះអាយ៉ងចេះបកនេះបកនោះអាយ៉ងចេះបកនេះបកនោះជេរចេះប៉ុន្តែគាត់អត់មានស្ដាប់ពីហេតុផលយើងថាយើងពន្យល់មនុស្សពន្យល់របៀបម៉េច
ចាប់ដើមគំនិតចាប់ដើមដំបងពីណាទៅណាណាក៏អត់យល់គាត់ចាប់តែកន្លែងជេរមកកាត់កាច់មូលយើងភ្លាមគាត់ថាយើងអយងចេះគាត់ថាយើងថ្មិលចេះគាត់ថាយើងម៉ែអើអត់ដឹងគុណយល់សម្ព័ន្ធណាគាត់កាច់មូលគ្រប់បែបយ៉ាងធ្វើឲ្យយើងមានការទើសទាល់យើងមិនក្តៅជាមួយគាត់តែយើងទើសទាល់យើងក៏ដាក់គាត់ម្ដងពីម្ដងគាត់បន្ថែមពាក្យមកថាយើងជេរគាត់ទៅទៀតអានឹងហើយគឺជាបញ្ហាដែលបងប្អូនមិនអាចយល់អំពីគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យរបស់យើងហៅកាត់ថា LDP ពីព្រោះលោកពូក៏បានពន្យល់ច្រើនណាស់4000ម៉ោងមិនតិចទេអញ្ចឹងវាសំល្មមអ្នកជួយអស់ចិត្តដែរអ្នកជួយគេគិតថាពីជួយគេមិនដែលមានសម្ពាធទេប៉ុន្តែបងប្អូនមិនអោយគេជួយមិនបងប្អូនកំពុងតលុងទឹកពង LDP បោះទៅហើយប៉ុន្តែបងប្អូនមិនចាប់យកទេបងប្អូនតែដាក់លក្ខខណ្ឌ LDP ទៅអោយ LDP ចឹងចេះបើ LDP ឈប់ជេរអញក៏ស្គាល់បងប្អូនបោះឆ្នោតអ្នកគេបងប្អូនបោះឆ្នោតខ្លួនឯងណាបងប្អូនបោះឆ្នោតអីកូនចៅខ្លួនឯងចំនួនក្រោយណាមិនមែនបោះឆ្នោតតែ LDP ទេកុំច្រឡំបងប្អូនយល់អំពី LDP ក៏បងប្អូនយល់អំពីបញ្ហាជីវិតរស់នៅដោយក្រមសីលធម៌របស់មនុស្សយល់អំពីបញ្ហាព្រះធម៌ព្រោះ LDP ក៏មានព្រះធម៌គាត់ពន្យល់អំពីព្រះធម៌កុំឲ្យយើង LDP សំខាន់ទៅលើសាសនាសាសនាគ្រាន់តែជាប្រពៃណីរបស់មនុស្សអ្នកដាក់ទេប៉ុន្តែព្រះធម៌មានសាសនាទេអញ្ចឹងដល់ពេលគេស្ដាប់បញ្ចូលអាកន្លែងហ្នឹងគេកាច់មូលថាយើងពួក LDP អត់មានសាសនាពួក LDP ពួកថ្មើអាហ្នឹងហើយគឺជាពួកអាកាច់មូលហាឡូវហ្នឹងបងឆៃប៊ុនធឿនបានដាក់ពាក្យប្តឹងទៅនឹងអាណាថាហ៎ដាក់ពាក្យប្តឹងអាណាថាណាអាណាតអាណាតណាតាឥឡូវវាចេញឃ្លីបមកថ្ងៃមិញទៀតវាថាបងឆៃប៊ុនធឿនប្តឹងវាប្តឹងអត់មូលហេតុហើយវាជេតាមបងប្អូនហ្វេនរបស់វាបានបញ្យោះហ្នឹងហើយគឺជាបញ្ហាអាដើមហេតុនៃការជេហ្នឹងធ្វើឲ្យគេដាក់ពាក្យប្តឹងយើងវាខុសការពិតណាដល់ពេលយើងវាខុសការពិតអញ្ចឹងគេដាក់ពាក្យប្តឹងយើងស្គាល់តែសំហេតុសំផលអត់យើងក៏មើលផលយើងមើលហេតុហ៎ហេតុអានោះវាកាច់មូលវាជន់ជើងក៏បែបយ៉ាងអាយើងខំប្រឹងថយហើយយើងថយហើយយើងពន្យល់យើងថយហើយយើងពន្យល់រហូតប៉ុន្តែពន្យល់វាមិនស្ដាប់វាវាយយើងវាយយើងតិចតួនតិចតួនយើងកន្លះវិញយើងប៉ែងមកជើងទៅប៉ែងមកជើងអាអ្នកមើលខាងនៅជិតខាងគេថាយើងវាយបណ្ដោយតាមពិតទៅវាអត់មានមើលហេតុទេវាមើលឃើញតែផលថាយើងវាយដល់ពេលយ៉ាងហើយបានទៅផ្អើតគ្នាថាគណៈបកសម្ព័ន្ធអវយវតៃពង្រៀនពលមកមួយមួយសិតតែចេះជេរពង្រៀនពលមួយមួយមកសិតតែប្រមាថទេតាមពិតមិនមែនទេអានេះគឺជាការកាច់មូលសិក្សាពីពលសម្ព័ន្ធមួយសិតតែមានក្រមសីលធម៌របស់គេ LDP មិនមែនជាការជេរទៅលើទៅលើមនុស្សទូទៅគឺ LDP ជេរបកគលឯកួយជេរពីព្រោះហ្មងដូចមានអ្នកគ្រប់គ្រងគណៈបកសម្ព័ន្ធជាតិមួយចំនួនគឺច្រើនតែលៀបពល LDP ខុសរឿង LDP តែពេលលៀបពល LDP ខុសរឿងបងចំឡាជា LDP ហ្នឹងត្រូវតែជេរបកគលហ្នឹងពីព្រោះបកគលហ្នឹងនាំហេតុឲ្យ LDP ជេរណាអញ្ចឹងយើងជេរព្រោះតែបកគលហ្នឹងសាងហេតុឲ្យយើងជេរពីព្រោះបកគលហ្នឹងវាអត់មានតម្លៃអីស័ក្តិសមនឹងទទួលនៅអ្វីដែលយើងផ្ដល់ឲ្យទេបើសិនជាបកគលហ្នឹងមានតម្លៃស័ក្តិសមនឹងការទទួលឲ្យការផ្ដល់ឲ្យបកគលហ្នឹងគឺគួរតែយល់អំពីអ្វីដែល LDP កំពុងធ្វើពីព្រោះអ្វីដែល LDP កំពុងធ្វើគឺពញ្ញុលឲ្យប្រជាពលរដ្ឋនឹងយល់អំពីសង្គមហ្នឹងថារាល់ថ្ងៃវាកំពុងតែយើងកំពុងតែលង់ទឹកហើយអញ្ចឹងយើងនាំគ្នាហ្នឹងដើម្បីឲ្យពួកយើងស្រោចស្រង់ចេញពីទឹកឡើងវិញក៏ប៉ុន្តែពួកសង្គ្រោះជាតិវាអត់អញ្ចឹងណាវាផ្ដាច់មុខយកថាអីមានតែសង្គ្រោះជាតិទេដែលស្នេហាជាតិពិតប្រាកដណាតើស្នេហាជាតិពិតប្រាកដហ្នឹងតើវាមានស្អីខ្លះគាត់ចោលស្រុកអីមែនទេមើលតាមនេះតែប្រហែលជាតិហ្នឹងហើយយើងមើលគាត់ចោលស្រុកអីច្បាស់ទី1យើងនិយាយពីរឿងពីរឿងថាមនោគមវិជ្ជារបស់សង្គ្រោះជាតិនឹងវាមានស្អីហើយអ្នកដឹកនាំវាមានឆន្ទៈពិតប្រាកដអត់វាមានបេះដូងជួយជាតិពិតប្រាកដអត់មើលទៅវាអត់មានអាបេះដូងជួយជាតិពិតប្រាកដវិញមើលឃើញទៅឃើញតែបោកហើយប្រជាពលរដ្ឋហ្នឹងវា
វាអត់ដឹងថាគេបោកទេវង្វេងជាមួយរឿងហ្នឹងទៀតវង្វេងនឹងអារឿងគេបោកហ្នឹងគេនិយាយផ្អែមផ្អែមហ្នឹងហើយដល់ពេលអានោះវាអាពណ៌សង្គ្រោះជាតិពណ៌អាគ្រប់ត្រកាប់មកវាមកគ្រប់ត្រអឺវាមកលៀបពណ៌អលីភីលៀបពណ៌អលីភីអលីភីធម្មតាទេអាកាលីពណ៌មកអញ្ចឹងវាជានាំហេតុឲ្យយើងជេរអញ្ចឹងយើងជេរគឺយើងដៀលទៅលើវាហ្នឹងគឺយើងដៀលបុគ្គលហ្នឹងវាស័កសមនឹងទទួលការជេរហ្នឹងណាពីព្រោះវាឆ្លើងសង្គមវាអត់ខ្វាយខ្វល់ពីរឿងសង្គមហ្នឹងទេអញ្ចឹងអ្វីដែលចង់ប្រាប់ទៅបងប្អូនដែលថា LDP ជេរគេហ្នឹងយល់ឲ្យច្បាស់ហើយស្វែងយល់ពី LDP តើចំណុចកន្លែងណាពីណាគេអ្នកនាំហេតុឲ្យ LDP ជេរអញ្ចឹងយើងទៅស្វែងយល់កន្លែងហ្នឹងផងមិនមែនតែយើងឈរតាមម្ខាងកាប់មុខយោទេអញ្ចឹងយើងត្រូវមើលឲ្យច្បាស់នៅមួយទៀតរបៀបពង្រីកកំណត់តខ្លួនរបស់ខ្ញុំដែលខ្ញុំកំពុងធ្វើរដ្ឋកូនខ្មែរឈ្មោះសាកូនខ្មែរកម្ពុជាតែសំដីអើយលោកព្រះលោកព្រះឯងមើលហេតុមើលតើលោកព្រះឯងហ្នឹងវាមានអីខ្លះដែលស័ក្តិសមនឹងឲ្យខ្ញុំហ្នឹងគោរពឲ្យតម្លៃលោកឯងបើលោកឯងវាមិនយល់ថាពីសង្គមហ្នឹងវាកំពុងតែវង្វេងខ្ញុំនិយាយពីសង្គមហ្នឹងប្រជាពលរដ្ឋហ្នឹងកំពុងតែវង្វេងអញ្ចឹងខ្ញុំមិនបានតែនិយាយថាលោកឯងកំពុងតែឆ្កួតទេតែខ្ញុំចង់និយាយថាលោកឯងកំពុងតែវង្វេងខ្ញុំចង់ប្រាប់ផ្លូវថាបើលោកឯងអត់ភ្ញាក់រលឹកខ្វាយខ្វល់ពីរឿងសង្គមខ្វាយខ្វល់ពីអ្នកដែលលោកឯងគ្រប់គ្រងហ្នឹងទេលោកឯងនឹងវង្វេងមួយចំនួនទល់មួយចំនួនថារដ្ឋថាវិបាលវាអញ្ចឹងទៅហើយណាយើងបញ្យល់ជន់រងគ្រោះជន់រងគ្រោះដែលកំពុងត្រូវការជំនួយដែលកំពុងពិបាករស់នៅក្នុងសង្គមរាល់ថ្ងៃគាត់ដឹងតែខ្លួនគាត់រណបិបាកគាត់ប៉ុន្តែគាត់អត់យល់អំពីការរបៀបនៃការធ្វើនយោបាយរបៀបនៃការធ្វើឲ្យសង្គមរបស់គាត់មានគេហៅថាសិទ្ធិពេញលេញរស់ភាពក្នុងភាពស្មារតីក្នុងភាពជាម្ចាស់ជាប្រជាពលរដ្ឋដែលថ្លៃថ្នូររស់ក្នុងក្នុងប្រទេសរបស់ខ្លួនដោយខែងរែងណាបងកូនខ្មែរកុំចេញសំដីមកចោះហែងមិនមិនជេរបងគួរតែមានក្រមសីលធម៌នៃការមនុស្សបងពួកខ្ញុំអត់តន់ជេបងឯណាប៉ុន្តែពួកខ្ញុំនិយាយពន្យល់ដើម្បីឲ្យបងត្រៀមពិចារណាបើបងគិតថាមិនត្រូវបងក៏ប្រាពាក្យស្គូសមដែរបងកុំប្រើពាក្យអាមឹងបងឯងកូនខ្មែរតែបងឯងសំដីចេញមកថោកចឹងថោកកលាក់កលាក់ចឹងសួរថាអ្នកណាគ្រប់បងឯងនៅក្នុងហ្នឹងគេមើលច្រើនណាស់ណាគេមើលច្រើនណាស់គេតាមដានដឹងថា account Facebook របស់ឯងណាហើយអាស័យឋានរបស់ឯងណាបងឯងកុំមកកាច់មូលផ្ដេសផ្ដាសឲ្យជេនាយករដ្ឋមន្ត្រីហ៊ុនសែនមិនដឹងថារដ្ឋាភិបាលចឹងហើយយើងចឹងហើយបានយើងមកខំមកចេញពន្យល់ប្រជាពលរដ្ឋឲ្យគាត់មានការយល់ដឹងធ្វើនយោបាយគេធ្វើដោយមានសិល្បៈនៃការធ្វើគេមិនទៅជំរងចម្រាំងអលីយប៉មួយទាំងមូលដោយ CNRP ដែលបងឯងគ្រប់គ្រងទេខ្ញុំដឹងថាបងឯងចេញមកគឺបងឯងគ្រប់គ្រងខាងណាបាត់ទៅហើយគាត់ថាខ្ញុំឃើញបងឯងគាត់ថាឃើញសម្ដានបងឯងសរសេរគឺសម្ដានបងឯងគឺសម្ដានមួយខុសមួយលៀបគាត់គ្រប់បែបយ៉ាងខ្ញុំដឹងលើបាក់ខួរក្បាលបាក់ចិត្តឲ្យទូលាយក្នុងការស្ដាប់គេពន្យល់ណាគេមិនមែនព្រិនបដៅបងទេប៉ុន្តែគេឲ្យបងគិតចូលរួមគិតទាំងអស់គ្នាដើម្បីភាសាទាំងអស់គ្នាបើបងស្ដាប់ដោយលំអៀងគ្រាន់តែឃើញបងបឹកខឹងបងស្អប់តាមវងតាមប៉បងដែលបងស្អប់ស្អប់ណាគឺបងមិនអាចរកផ្លូវត្រូវឲ្យប្រទេសរបស់បងបានឡើយកូនខ្មែរអើកូនខ្មែរកម្ពុជាខ្ញុំប្រាប់បងអញ្ចឹងខ្ញុំនិយាយដោយក្រមសីលធម៌ជាមួយបងតែបងក៏និយាយដោយការចេះដឹងដែរណាចេះដឹងណាស់លោកខ្ញុំមិនមែនចេះដឹងប្រមាណទេប៉ុន្តែក្រមសីលធម៌ដើមចេញពីពល LDP មកបបងណាបបងជាបងខ្ញុំពួកខ្ញុំមែនណាបងមិនត្រូវប្រើពាក្យអញ្ចឹងទេដូចហ្នឹងបងដាក់ logo សិទ្ធិប្រទេសកម្ពុជាប៉ុន្តែសម្ដីបងថោកណាថោកកលាក់កលាក់ប៉ុន្តែបបងដាក់រូបប្រែតឬអីខ្ញុំអត់ខឹងបងទេបងជេរចុះប៉ុន្តែបងដាក់រូបទង់ជាតិកម្ពុជាតំណាងឲ្យជាតិមួយទាំងមូលណាប៉ុន្តែសម្ដីមកថោក
ជាងជាងសត្វដេរឆានទៅទៀតសួរថាពាក្យហ្នឹងត្រឹមត្រូវឬមួយក៏យ៉ាងម៉េចដែលបងប្រើពាក្យសម្ដីហ្នឹងចាប់អារម្មណ៍មួយគាត់ទេចាប់ទៅឥឡូវយើងនិយាយពីរឿងពិជ្ជប្រាជ្ញាដល់ទៀតឥឡូវនិយាយពីរឿងមិនមិនខមមិនបាទឥឡូវនិយាយពីរឿងបងប្អូនយើងអាចចូលមកចែកគ្នាបានសម្រាប់ពុល LDP ដែលចង់ពីកំណត់អាហ្នឹងទីណាខ្ញុំចង់ពីកំណត់ផ្ទាល់ខ្លួនខ្ញុំតិចអូខេឥឡូវយើងនិយាយពីរឿងបញ្ហាមួយសិនដែលពិជ្ជប្រាជ្ញាខ្មែររាល់ថ្ងៃដែលវាឃើញបច្ចុប្បន្នថ្ងៃណាអូនកាមេរ៉ាស្អីអូនកាមេរ៉ាអត់ទេទីឡាយគឺអញ្ចឹងពិជ្ជប្រាជ្ញាខ្មែរយើងរាល់ថ្ងៃយើងត្រូវតែស្វែងយល់ឲ្យច្បាស់អំពីរឿងនយោបាយបើសិនជាពួកយើងបោះឆ្នោតទៅឲ្យគណៈបកនីមួយនីមួយដែលយើងបានបោះឆ្នោតឲ្យហើយយើងផ្ញើវាសនាទៅឲ្យគេដែលយើងអាចបានដឹងថាជំរឿបេះដូងជំរឿចិត្តរបស់បុគ្គលម្នាក់ហ្នឹងវាបាទមិនសួរបងវាច្បាស់លាស់ជាមួយយើងអត់ហ្នឹងណាដែលថាវាមានអបេះដូងមនសិការហ្នឹងជួយពិតប្រាកដអត់ហ្នឹងណាយើងផ្ញើវាសនាទៅនឹងវាខុសវាខុសមិនវាស្លាក់ក្នុងលងទាំងយើងទាំងអស់គ្នាហ្នឹងទាំងកូនចៅចំនួនក្រោយដោយសារតែយើងបោះឆ្នោតឲ្យហ្នឹងតែក្នុងអន្លង់មួយដែលមើលខ្ញុំឃើញខិតខំបង្វែងជើងមានតិចទៅខិតខំបង្វែងជើងនេះតិចទៅហើយប្រទេសហ្នឹងទៅមួយទាំងស្រុងគេជីកថាគេជីកសេះលេងដៃហ្នឹងថ្ងៃគេជីកសេះលេងដៃគេចង់ធ្វើម៉េចក៏បានហ្នឹងថ្ងៃយើងនៅតែមិនយល់ពីគ្នាទៅនៅតែកាច់មួងនេះលើពណ៌នេះទៅវិញទៅមកទៅអនាគតអត់លាយទាំងអស់ណាប៉ុន្តែ LDP មួយមិនលាយដាច់ខាតព្រោះ LDP ឈរLDP គឺជាគណៈបកមួយដែលមានទស្សនវិស័យក្នុងការត្រិះពិចារណា LDP មិនមែនដូចគណៈបកសង្គ្រោះជាតិឲ្យលាយតែម្ដងទេណា LDP ធ្វើនយោបាយមកជាង10ឆ្នាំហើយពន្យល់ប្រជាពលរដ្ឋហើយពល LDP ច្រើនណាស់រាប់ម៉ឺននាក់នៅក្នុងប្រទេសខ្មែរយើងក៏ដូចជានៅក្រៅប្រទេសផ្សេងៗច្រើនណាស់ណាពល LDP ច្រើនណាស់គឺជាពលដែលមានរបៀបរៀបរយគឺជាពលដែលមានវិន័យរស់នៅដោយក្រមសីលធម៌រស់នៅដោយការចេះជួយអាសាបងប្អូនទៅវិញទៅមកមានបងប្អូនឈឺអីគាត់ប្រហោះចូលភ្លាមគេគេចាប់ផ្ដើមជួយបង្កើតមូលនិធិជួយភ្លាមអញ្ចឹងហើយយើងទៅស្វែងយល់ឲ្យច្បាស់ពីរឿងសង្គមហ្នឹងកូនខ្មែរគ្មានថ្ងៃយល់ទេបើនិយាយចឹងមកចោលគៀគៀទុកមកកលាក់មកកលាក់ទៅអាមើលថោកថោកគៀទុកមកកលាក់ទៅតែប៉ុន្តែមានអីទៅចាប់អារម្មណ៍ជាមួយមនុស្សបែបហ្នឹងពីគៀទុកមកកលាក់ទៅបើមិនពេញចិត្តមួយចេញទៅយើងពន្យល់តែអ្នកគាត់ចង់ស្ដាប់ណាវាច្រើនជាងគេដែលមកចេញពីសង្គ្រោះជាតិពីព្រោះដោយសារតែការឆ្លាញ់របស់ខ្លួនកាប់មុខហើយណាដោយសារមេរបស់ខ្លួនថោកកម្រិតណាគាត់នៅគ្រប់ត្រួតទៅបីជាមេរបស់ខ្លួនហ្នឹងវាធ្លាក់ជន់អាចហើយយកអាចនឹងឲ្យជើងជន់ជើងហើយយកទៅឲ្យវាហាត់ក៏វាទូហាត់ដែរព្រោះដោយសារតែវាធ្លាក់សរសើរមេវាល្អដោយសារតែការជាប់សរសើរឬខ្លាចថោកខ្លួនឯងហ្នឹងហើយបានជាមានអំណាចខ្លាំងមិនហើយតាមលេខប៉ុស LDP ហ្នឹងតែវាអត់ដឹងថាអ្វីទៅជាការប៉ັດរបស់ LDP ឯងការប៉ັດរបស់ LDP គឺជាបាក់មួយដែលនឹងពេញនឹងពេញជាបរិបទធ្វើដើម្បីជាបរិបទស្ដាប់តាគេជេទៅកុំស្ដាប់ទេបយលស្ដាប់តាគេទេទៅហេតុទេដែលធ្វើឲ្យគេជេតែចាប់អារម្មណ៍ចិត្តជាចិត្តទៅបើសិនជាយើងនៅទៅតាមលៀបប៉ LDP ទៀតក៏វាអត់មានអ្វីមកវិញដែរពីព្រោះបាក់ដែលខ្លួនឯងគ្រប់ត្រនឹងវាត្រូវបរាជ័យទៅហើយដោយសារតែយើងអញ្ញាវាសនាឲ្យបោះឆ្នោតឲ្យដឹងលីលើទាំងងឹតងល់មិនដឹងគេបោកមិនដឹងគេភូតមិនដឹងគេខំមិនដឹងគេក្បត់មិនដឹងគេខូចណាអាហ្នឹងភាសាទៅរឿងហេតុហ្នឹងហើយបានវាអញ្ចឹងហើយសួរថាពេលដែលឃើញសភាពបែបហ្នឹងហើយមិនឃើញប្រជាពលរដ្ឋខ្មែរណាមួយដែលងើបមុខមកការពារឬមកលើបំរាស់ចំពោះរឿងហ្នឹងទាំងអស់គ្នាដែលបោះឆ្នោតឲ្យហ្នឹងឯងស្ងាត់តែអញ្ចឹងសួរថាប្រជាពលរដ្ឋហ្នឹងវាយ៉ាងលាក់ដល់កម្រិតណាហើយរាល់ថ្ងៃនេះដែលដល់កម្រិតសូន្យហើយនៅចេតនាកន្លែងណាដែល55ក៏អីមានសោនៅត្រង់ណាទៅដែលថាមានប្រជាពលរដ្ឋគ្រប់ត្រួតវាអត់មានគ្រប់ត្រួតទេដោយសារតែគាត់ចង់ឈ្នះទេដោយសារវាអត់មានគណៈបកដែលត្រូវបោះឲ្យបានគាត់បោះឲ្យហ្នឹងណាអញ្ចឹងហើយអ្នកដែលគ្រប់ត្រួតសង្គ្រោះជាតិហ្នឹងអ្នកឯងត្រូវតែស្វែងយល់ឲ្យច្បាស់ត្រូវ
ើតែដឹងថាមេលោកឯងហ្នឹងវាមិនមែនជួយជាតិពិតប្រាកដទេវាមានតែបំផ្លាញជាតិដាក់ឈ្មោះទៅពួកសង្គ្រោះជាតិហ្នឹងវាអត់ត្រូវដាក់ពួកសង្គ្រោះចោលបើដាក់សង្គ្រោះជាតិមិនត្រូវពីព្រោះបាក់លោកឯងមិនសង្គ្រោះជាតិផងហ្នឹងរាល់ថ្ងៃសម្បែសង្គ្រោះខ្លួនឯងសង្គ្រោះមិនចង់តន់ផងហើយលោកឯងថាបាក់លោកឯងស្នេហាជាតិណាស្នេហាត្រង់ណាចំណុចកន្លែងណាដែលលោកឯងថាស្នេហាជាតិលោកឯងលើកមកមើលមិនមានតែក្នុងនយោបាយហ្នឹងមានតែបាក់លោកឯងទេដែលធ្វើនយោបាយកើតវាអត់ពីគេអើអត់ពីលោកឯងទេគេធ្វើនយោបាយកើតទេធ្វើនយោបាយព្រីប្រភ្លើគ្មានមានមនោសញ្ចេតនាគ្មានមានបេះដូងជួយជាតិប៉ាត់ប្រកាសផងហ្នឹងលោកឯងចេញមកគ្រប់ត្រទាំងប្រភ្លីប្រភ្លើទាំងអត់ដឹងក្បាលដឹងកតុយលោកឯងទៅស្វែងយល់ឲ្យច្បាស់ហេតុអីបានជាខ្ញុំជេរលោកឯងលោកឯងនាំហេតុឲ្យខ្ញុំជេរពីព្រោះលោកឯងមានមិនមែនជាបុគ្គលមួយដែលវាគួរនឹងសំដោះវាគួរនឹងប្រោះបើព្រះសម្មាសម្ពុទ្ធព្រះអង្គថាមុខៈបុរោះណាបើនិយាយយើងហៅឥឡូវហៅថាអាឈាមឆ្លើងអានឹងហៅដល់ពួកអាឈាមឆ្លើងវាចាំបាស៊ីទេតែពីគេហ្នឹងគេប៉ាត់វាអញ្ចឹងគេបង្ហាញតែការប៉ាត់គេបានអញ្ចឹងយើងនិយាយថាក្នុងសង្គមរបស់យើងហ្នឹងយើងកំពុងតែលងទឹកទាំងអស់គ្នាអញ្ចឹងខ្ញុំមិនមែនជាអ្នករួចចេញពីក្នុងរង្វង់ទឹកហ្នឹងទេខ្ញុំកំពុងតែលងដោយបងប្អូនអញ្ចឹងក៏ប៉ុន្តែខ្ញុំដឹងថាកំពុងតែលងខ្ញុំក៏ហៅបងប្អូននឹងសហការគ្នាទៅពួកដៃគ្នាធ្វើម៉េចយើងសវ៉ាដៃគ្នាទាញឲ្យដល់ត្រូវទាំងអស់គ្នាក៏ប៉ុន្តែហេតុអីបានជាអ្នកឯងមិនមកស្ដាប់ខ្ញុំមិនស្ដាប់ហេតុផលខ្ញុំនិយាយមិនក៏អ្នកឯងទៅចេះខុសរឿងអញ្ចឹងអត់ទេត្រូវតែស្វែងយល់ឲ្យច្បាស់ថាសម្ព័ន្ធហ្នឹងវាមានស្អីខ្លះហើយសង្គ្រោះជាតិហ្នឹងវាមានស្អីខ្លះតើវាខុសគ្នាត្រង់ណាហើយយើងទៅមើលឲ្យច្បាស់មើលមនោគមវិជ្ជា LDP តើមាន LDP អ្នកគ្រប់គ្រង LDP មួយណាដែលដូចយើងអត់ដែលដូចសង្គ្រោះជាតិយើងអត់ដែលមានចិត្តឆេឆាវទៅគ្រប់គ្រងទាំងប្រភ្លីប្រភ្លើងងៀតងល់ហ្នឹង LDP យើងទៅស្វែងយល់តាមដានឲ្យច្បាស់ LDP ធ្វើការបែងចែកហេតុផលត្រឹមត្រូវណាវាខុសឆ្ងាយពីសង្គ្រោះជាតិដូចមេឃហើយដីសង្គ្រោះជាតិនោះឋានរុអLP នោះឋានសួរអញ្ចឹងសួរថា LP វាលោតផុតពីប្រយោជន៍តខ្លួនអត់ហើយមានឆន្ទៈបេះដូងជួយជាតិប៉ិតប្រកបអត់ LP មានគ្រប់បែបយ៉ាងទៅសួរសង្គ្រោះជាតិមើលវាមានអីវាអត់មានអាលីងវាសេរ៉ូតផ្លាកអីហ្មងណាអញ្ចឹងខ្ញុំមិនចង់និយាយទេពីរឿងសង្គ្រោះជាតិហ្នឹងវាហៅសង្គ្រោះចោលនិយាយរឿងសេដ្ឋកិច្ចរបស់យើងទៅឥឡូវនិយាយពីរឿងសង្គមជាតិនេះរាល់ថ្ងៃនេះបជាបរដ្ឋខ្មែរមួយចំនួនហ្នឹងគាត់អត់ខ្វល់ខ្វល់ពីរឿងសង្គមជាតិអីទេគាត់ថានយោបាយទុកឲ្យគេធ្វើយើងទៅខ្វល់ខ្វល់ឲ្យពីរឿងនយោបាយដោយសារតែគាត់មិនខ្វល់ខ្វល់ហ្នឹងហើយបានកូនចៅគាត់ទៅធ្វើការឲ្យគេគ្រប់ខេត្តគ្រប់ក្រុងគ្រប់ប្រទេសនានាដែលយើងថាទៅចំណាត់ស្រុកហ្នឹងណាកូរ៉េទៅថៃទៅម៉ាឡេស៊ីអញ្ចឹងទៅគេដេញគេអីគេដាក់អត្តពលឲ្យផ្សេងផ្សេងគៀបសង្កត់អត់មិនឲ្យមានសេរីភាពយើងសួរថាយើងឈឺចាប់ទេដែលជាឪពុកជាម្ដាយហ្នឹងដោយសារតែអ៊ំយាយតាអត់ខ្វាយខ្វល់គិតពីរឿងនយោបាយដោយសារការបោះឆ្នោតដោយមិនបានមើលមនុស្សដែលអ៊ំបោះឆ្នោតឲ្យហ្នឹងណាបានជាកូនចៅរបស់អ៊ំទៅធ្វើការឲ្យគេអស់អញ្ចឹងទៅភ្ញាក់ខ្លួនឡើងវិញកុំថាអាណាក៏ដូចអាណាកុំថានយោបាយទុកគេធ្វើយើងត្រូវតែស្វែងយល់ឲ្យច្បាស់សង្គមមួយនេះវាខ្វះពួកយើងអត់បានវាត្រូវតែមានការចូលរួមពីប្រជាពលរដ្ឋអញ្ចឹងដូចខ្ញុំនិយាយថាពួកយើងកំពុងតែសង្ឃិតក្នុងរង្វង់លងទឹកដូចគ្នាអញ្ចឹងខ្ញុំខំតែក្នុងនាមដែលខ្ញុំកំពុងតែយល់នៅវិធីសាស្ត្រមួយ
នៅចំណុចថ្មីមួយនៅកន្លែងថ្មីមួយដើម្បីឲ្យបងប្អូនហ្នឹងរើបំរាពីកន្លែងហ្នឹងហៅទៅដល់ត្រូវទាំងអស់គ្នាឲ្យយើងវាមានកម្លាំងឡើងវិញហៅទៅអញ្ចឹងខ្ញុំក្នុងនាមខ្ញុំនាមនាំបងប្អូនឲ្យត្រូវអញ្ចឹងបងប្អូនទៅយល់ឲ្យច្បាស់ឥឡូវចប់ហើយពីរឿងហ្នឹងយើងចូលនិយាយពីរឿងផ្សេងផ្សេងម្ដងបើសិនជាក្នុងសង្គមខ្មែរយើងវាអត់មានអ្នកចូលរួមទេវាត្រូវតែចឹងហើយប្រទេសរបស់យើងចឹងហើយមានប្រជាពលរដ្ឋអញ្ចឹងវាសមតែអញ្ចឹងវាត្រូវហើយការសម្រេចចិត្តរបស់ប្រជាពលរដ្ឋมันមានផលប៉ះពាល់ដល់សតិអារម្មណ៍របស់ពលយើងទីវាអត់មានអីត្រូវប៉ះពាល់យើងព្រោះយើងជាអ្នកជួយយើងមិនមានសម្ពាធអីជាមួយគាត់ទេជួយគាត់បានជួយបានអានោះជារឿងរបស់គាត់ហើយយើងនៅតែខិតខំជួយគាត់ឲ្យអស់លទ្ធភាពប៉ុន្តែបើគាត់នៅតែអញ្ចឹងយើងអត់ដឹងនិយាយថាជួយគាត់ទៅតាមរបៀបណាដោយសារការគិតរបស់គាត់ការនិយាយរបស់គាត់គាត់ចេញមកមាក់ងាយយើងទៅតែអាចក្តោសត្វតាហែងអាឈាមថោកអាឈាមឆ្កែទៅជួយហើយចេញមកធឺធឺនឹងហើយកុំសង្ឃឹមអញ្ចឹងយើងគៀទុកម្ដុំមនុស្សដែលធន់ថោកថោកអញ្ចឹងយើងគៀទុកម្ដុំមិនមែនគេមិនឆ្លើយតបតែគេមិនចង់ឆ្លើយតបមនុស្សជាមួយមនុស្សធន់ថោកអញ្ចឹងណាមនុស្សធន់ថោកអញ្ចឹងវាសមណាស់នឹងគេមិននិយាយរោគដោយសារអីដោយសារតែគ្មានយកក្បាលយកមកគិតណាស្រឡាញ់កាប់មុខពេកដល់ពេលគេនិយាយវាអត់បានណានិយាយអត់បានមកជេរគេមកកាច់មូលគេគ្រប់បែបយ៉ាងសួរថាគេហ្នឹងគេមានតម្លៃក្នុងការនិយាយជាមួយយើងវាអត់តម្លៃជាមួយនិយាយជាមួយយើងពួកគេនិយាយជាមួយយើងមកពាក្យណាក៏ដោយគេអត់មានជេរដែរណាគេប្រើពាក្យពន្យល់ឲ្យបងប្អូនមកត្រេនមកពិចារណាទាំងអស់គ្នាមិនមែនថាបងប្អូនមកជេរមកឈ្លោះតែនេះទេយួនយកដីចិត្តអស់ហើយណាចុះគេបងប្អូនខាងសង្គ្រោះជាតិហ្នឹងប៉ាក់ដាច់ទៅព្រំដែនណែមិនទៅព្រំដែនទៅកុំឲ្យសម្ព័ន្ធទៅណាសម្ព័ន្ធនៅទៅដល់ស្រីនៅទៅពន្យល់បងប្អូនឲ្យយល់អំពីរបៀបនៃការធ្វើនៅខាងក្នុងដើម្បីឲ្យមនុស្សតែកាន់តែខ្លាំងទៅគឺមនុស្សដឹងការងារធ្វើគឺចែកការងារធ្វើមិនមែនទៅប្រែប្រោឲ្យគេវាយឲ្យគេឲ្យទាត់ធាក់ឲ្យគេចាប់ដាក់គុកអញ្ចឹងទេគេអត់ធ្វើនយោបាយប្រជាពិធដ្ឋអញ្ចឹងទេគេអត់ធ្វើនយោបាយក្តៅក្រហាយដោយគ្មានសតិអារម្មណ៍ទៅអញ្ចឹងទេហើយគេអត់ធ្វើនយោបាយដោយភាពឆលងងងអញ្ចឹងទេណាស្ដាប់សិនទៅចាំវិនិច្ឆ័យបើបងប្អូនមិនទាន់ស្ដាប់គេផងបងប្អូនមកវិនិច្ឆ័យគេតើបងប្អូនមិនបោះឆ្នោតអីទៅនៅតែសម្ព័ន្ធបិទធុងមិនឲ្យបោះទៀតអាមនុស្សធឺធឺនឹងអត់ឲ្យបោះទេយល់សិនចាំចូលបើមិនយល់ទេគុំពួក LDP អត់មានតោះទាញឲ្យបងប្អូនអំពីវនីណាឲ្យមក LDP ស្រូបតែជាតិស្ពាន់ LDP ជាតិស្ពាន់ស្រូបជាតិស្ពាន់ដូចគ្នាអត់មានតែមកដែកមកលំអងមកអីណាអត់ប្រយោជន៍ទេមកអត់ទេណាមានធាតុល្អបានមកធាតុល្អបាន LDP អញ្ចឹងចម្រាញ់ពុលមួយមួយគឺសិតចាជាពុលដែលមានការគិតណាហើយមិនមែនតែលៀបពណ៌គណៈបកផ្សេងទេអានឹងយើងនិយាយតែសេចក្តីពិតអញ្ចឹងណាបងប្អូនសូមចូលមកដោយក្រមសីលធម៌បើបងប្អូនមិនក្រមសីលធម៌ទេបងប្អូនទោះបីបងប្អូនខមមិនមក100ខមមិនក៏ដោយប្រខាំងខ្ញុំអត់តដែរដោយសារបងប្អូនអត់មានក្រមសីលធម៌នៃការនិយាយទេគេនិយាយពន្យល់ហើយគេនិយាយនឹងនិយាយឲ្យបងប្អូនស្ដាប់ក្នុងការត្រិះពិចារណាទាំងអស់គ្នាចូលមកជជែកគ្នារោគដំណោះស្រាយណាប៉ុន្តែបងប្អូនបើបងប្អូនស្ដាប់រួចហើយហេតុអ្វីឲ្យបងប្អូនមិនយល់អំពីគោលការណ៍កម្រិតរបស់មកដឹកនាំលោកគូខំវាសនាដែលគាត់បានពន្យល់ជាង4000ម៉ោងនេះគ្រប់បែបយ៉ាងគាត់បានប្រាប់គ្រប់បែបយ៉ាងគ្រប់និន្នាការទាំងអស់ដែលគាត់បាននិយាយគ្រប់ពុទ្ធសាសដែលបានស្ដាប់សម្ព័ន្ធភាគច្រើនគេយល់ជនបរទេសជនជាតិអ៊ីស្លាមគេយល់ពីសម្ព័ន្ធច្រើនដោយសារគេស្ដាប់ទៅមានការត្រិះពិចារណាគេថាអូត្រឹមត្រូវណានេះគឺជាហេតុផលដែលជាហេតុផលសកលធ្វើឲ្យសម្ព័ន្ធคล้ายទៅជាគណៈបកមួយដែលមានទស្សនវិស័យនៅលើសកលអញ្ចឹងប្រជាប្រដ្ឋខ្មែរយើងរាល់ថ្ងៃ
ដោយខ្ញុំសង្កេតមើលឃើញភាពច្រើនគាត់មិនខ្វាយខ្វល់រឿងនយោបាយទេគាត់ខ្វាយខ្វល់រឿងឆ្នាំបាយបើគាត់តែបើគាត់អត់ខ្វាយខ្វល់រឿងនយោបាយទេខ្ញុំសង្ឃឹមថាមានឆ្នាំបាយមានបាយហូបតែអាហ្នឹងយើងទៅយល់ឡើងឲ្យច្បាស់ហើយតែបែងចែកឲ្យច្បាស់គិតឲ្យច្បាស់ណាតែកាលណាយើងដាក់ខ្លួនឲ្យវង្វេងវង្វេងវង្វេងក្នុងសង្គមឲ្យគេវង្វក់បានគិតតែលេងល្បែងលេងឆ្នោតលេងផឹកស្រាផឹកអីវាយកូនវាយចៅវិញភូមិវិញទៀតតែវាយកូនវាយចៅសង្កេតមើលខ្លួនឯងមើលបងប្អូនចូលសម័យជាទីនេះតែសម័យថាកូនយើងទៅធ្វើការឲ្យគេណានៅខ្ញុំគេនៅស្រុកណាណាចុះតម្រុំតែបានលុយម្រះហើយយើងយកមកបំផ្លាញទៅឧស្សាហកម្មចិត្តរបស់កូនហ្នឹងវាទៅកសកម្មក៏ពិបាកទៅចិញ្ចឹមជ្រូកហើយយើងទៅសង្កេតមើលអ្នកទៅថៃទៅថៃចំណាក់ស្រុកកូនស្រីស្រីធ្វើការអីណាកូនស្រីស្រីធ្វើការសំណងបងប្អូនធ្វើការសំណងឲ្យគេគេធ្វើការសំណងនឹង5ថ្ងៃហើយងៀតនឹងប្រាក់ខែមួយខែប្រហែលមួយខែ300លើមែនបោះឲ្យសម្ពាល់ទេលោកអាយបោះឲ្យខ្លួនឯងឲ្យម៉ែឪនឹងសួរម៉ែឪធ្វើអីម៉ែឪយកលុយមកចាក់ឆ្នោតលេងល្បែងចំណុចត្រង់នឹងហើយដែលវាជាហេតុមួយដែលធ្វើឲ្យប៉ះពាល់ផ្លូវចិត្តរបស់ពួកខ្ញុំវាអត់គ្រប់ត្រូលនៅអាផ្នែកកំណត់បែបហ្នឹងទេពីព្រោះបើបងប្អូនគ្រប់ត្រូលអាកំណត់អញ្ចឹងវាអាត្មានិយមណាបងប្អូនព្រោះយើងត្រូវយល់ថាចេះយើងបង្កើតគេមកណាយើងត្រូវតែទទួលខុសត្រូវចំពោះគេពីព្រោះកូនគ្នាអត់មានចង់មកកើតជាមួយយើងទេយើងទេតែអ្នកសប្បាយជាមួយនឹងរឿងហ្នឹងយើងត្រូវទទួលខុសត្រូវយើងត្រូវមានអារម្មណ៍ថាបើយើងមិនបានទៅជួយអ្វីធំដុំដល់កូនណាយ៉ាងហោចណាស់ក៏យើងគិតថាអូកូនឯងទៅនៅស្រុកគេច្បាស់ជាគ្នាហត់វេទនាហើយម្រាំតែបាត់អញ្ចឹងយើងត្រូវរកវិធីសាស្ត្រណាមួយដើម្បីផ្ដល់កម្លាំងចិត្តឲ្យកូនឬមកទុកអ្វីមួយដើម្បីឲ្យកូនវាមានដុំកពួនទៅថ្ងៃក្រោយបើយើងលេងចង់បានតែពីកូនយកមកធ្វើអីលេងល្បែងផឹកស្រាអញ្ចឹងទៅធ្វើអីមួយដែលអត់បានប្រយោជន៍ដល់កូនចំនួនក្រោយហើយតែអារឿងប៉ុណ្ណឹងវាទូទៅទៅហើយតែអារឿងដែលមិនខ្វាយខ្វល់ទៅរឿងសង្គមជាតិនយោបាយនេះដែលវាជាបញ្ហាមួយទៀតដែលឲ្យកូនចៅនឹងទៅប្រទេសគេអស់ណាអញ្ចឹងឲ្យទៅប្រទេសគេនឹងមិនមែនជាសក់ទេបងប្អូនវេទនាណាស់គឺគាត់ទៅនៅស្រុកគេដូចបងស្រីដែលគាត់ទៅនៅប្រទេសគេម៉ាឡេស៊ីអីធ្វើការជាមេផ្ទះឲ្យគេត្រូវគេបើនិយាយទៅឲ្យភាពភាកជាក់ស្ដែងគឺគេដាក់សម្ពាធផ្លូវចិត្តមិនបិទសិទ្ធមិនឲ្យដើរលេងទៅណាទៅណីផ្សេងផ្សេងដែលខ្លួនចង់បានដើរហែរំហែកាយកំសាន្តតាមចិត្តដែលខ្លួនចង់បានយើងដល់ពេលយើងឃើញអញ្ចឹងហើយយើងជាឪពុកយើងជាម្ដាយដល់ពេលយើងអត់មានបេះដូងមួយដែលថាកូនអញវាទៅធ្វើការខ្ញុំគេវារងអត្តពលបែបហ្នឹងហើយអញយកលុយវាមកចាយអញ្ចឹងតើវាសមអត់បើបងប្អូនអត់មានអារម្មណ៍បែបហ្នឹងទេបងប្អូនមិនស័ក្តិសមជាអ្នកបង្កើតមនុស្សទេអញ្ចឹងបងប្អូនត្រូវយល់ថាការបង្កើតមនុស្សដោយមិនទទួលខុសត្រូវនឹងវាជាកំហុសមួយយ៉ាងធំជាធ្ងន់ធ្ងរបំផុតសម្រាប់អ្នកបង្កើតអញ្ចឹងបងប្អូនត្រូវតែយល់ថាក្នុងសង្គមមួយមួយវាតែងតែមាននយោបាយហើយនយោបាយនេះជាផ្លូវមួយសម្រាប់ឲ្យសេដ្ឋកិច្ចនឹងដើរទៅហើយពួកប្រជាពលរដ្ឋដែលធ្វើរស់នៅក្នុងសង្គមហ្នឹងហើយដែលស្វែងយល់ពីនយោបាយហ្នឹងគឺវាមានសេចក្តីសុខក្នុងសង្គមហ្នឹងក៏ប៉ុន្តែបើយើងអត់ចូលរួមធ្វើខ្វាយខ្វល់ពីរឿងនយោបាយទេច្បាស់ហើយទៅហើយវាច្បាស់ដូចជាប្រទេសឡាវហើយអនាគតទៅទៀតអាចនឹងរៀនស៊ីឆ្មៅថាបានដែរយើងទៅស្វែងយល់ឲ្យច្បាស់អញ្ចឹងអ្វីដែលពួកយើងនិយាយថ្ងៃហ្នឹងគឺចង់ឲ្យបងប្អូន
មានសតិឡើងវិញត្រូវយល់ថាសង្គមមួយនេះវាខ្វះពួកបងប្អូនអត់បានទេដោយសារតែការបោះឆ្នោតងងឹតងងល់របស់បងប្អូននឹងហើយបងប្អូនមើលវាត្រូវរលាយមិនមែនតែបងប្អូនម្នាក់ទេវារលាយទាំងបាក់បងប្អូនគ្រប់ត្រទៀតអញ្ចឹងការគ្រប់ត្ររបស់បងប្អូនទៅគ្រប់ត្រដោយការយល់ទៅស្វែងយល់ឲ្យច្បាស់តើអាការគ្រប់ត្រទាំងងឹតងងល់របស់បងប្អូនហ្នឹងតើវាបានផ្ដល់អត្ថប្រយោជន៍យ៉ាងណាខ្លះចំពោះបងប្អូនតើវាបានផលចំណេញឬមកក៏ផលខាតអញ្ចឹងខ្ញុំមើលឃើញភាពជាក់ស្ដែងនៃអ្នកគ្រប់ត្រពួកសង្គ្រោះជាតិមួយចំនួនភាគច្រើនដែលចេញមកគ្រប់ត្រទាំងងងៀងងើហ្នឹងភាគច្រើនដែលជេរសម្ព័ន្ធហ្នឹងភាគច្រើនគឺសុទ្ធតែជាមនុស្សអត់ដែរស្ដាប់ហេតុផលដែលល្ងងហ្មងតាមវងភាគច្រើនគឺតាមវងគឺល្ងងនឹងការវិភាគល្ងងនឹងការត្រិះរិះពិចារណាល្ងងនឹងការមើលមិនឃើញនៅអ្វីដែលជាការប៉ັດហើយក៏មិនដឹងថាខ្លួនឯងនឹងកំពុងក្នុងស្ថានក្នុងស្ថានភាពបែបណាដែរខ្លួនឯងកំពុងតែវង្វេងតែអត់ដឹងថាខ្លួនឯងកំពុងវង្វេងនេះអញ្ចឹងហើយបងប្អូនប្រជាពលរដ្ឋខ្មែរយើងត្រូវយល់ឡើងវិញយើងគួរយ៉ាងហោចណាស់បើយើងរស់ក្នុងសង្គមហ្នឹងបើយើងអត់ខ្វាយខ្វល់ពីរឿងសង្គមជាតិយើងចេះតែបោះឆ្នោតទៅឲ្យគេទាំងងងឹតងងល់បែបហ្នឹងណាវារងតុកដល់ពួកខ្ញុំនេះដែរណាខ្ញុំគួយគ្នាចំនួនក្រោយនេះខ្ញុំមានអារម្មណ៍ថាជឿចាប់ចំពោះយាយតាតាបងប្អូនដែលបោះឆ្នោតទាំងមកពីភ្លើងហ្នឹងណាគឺគួរតកាតម្រូវឡើងនឹងឡើងវិញទៅបើសិនជាគាត់ងាប់ទៅហ្មងវាអត់អីទេវាអត់ខ្ញុំហើយដីអីមិនអាចទៅបោះឆ្នោតដែរណាតែវាអត់អត់ទៅលើខ្ញុំបើសម្រាប់ឆ្នោតទៅគ្នាដោយសារតែពួកគាត់បោះឆ្នោតហើយទៅហើយគាត់នៅនឹងដែរនេះទុកចោលឲ្យឯងណាគាត់ទៅវត្តទៅវាទៅអីណាអឺគិតទៅធ្វើបន់ធ្វើទៀនទៅគាត់ទៅដល់ពេលគេបោកខ្លាំងពេកអឺគិតទៅធ្វើបន់ទៅមិនអាចខ្វល់រឿងនយោបាយអាឯងនេះក្នុងសង្គមហ្នឹងរស់ស៊ីរស់អីរស់កំកាត់នេះនយោបាយវិញអញ្ចឹងវាមិនដាល់សោះអត់អីបងអត់គាត់និយាយចុះមិនចាំទាត់គាត់ទេទៅឲ្យគាត់និយាយមកស្រឡាញ់គាត់ពេលអញ្ចឹងយើងគាត់ទៅគាត់យើងគាត់ទៅពីពង្រីកកម្រិតក្បួនវិធីសាស្ត្រពង្រីកកម្រិតរបស់យើងយើងទៅតែពង្រីកអញ្ចឹងអ្នកគាត់ស្ដាប់ចូលគាត់ទៅគាត់ជេរមកជេរទៅកំផល់បងសម្ព័ន្ធច្បាស់លាស់បងប្អូនត្រូវមើលក្រុមគណៈបកដែលមាននិន្នាការទាំងអស់តើគណៈបកមានណាដែលមាននិន្នាការត្រឹមត្រូវដែលអាចបងប្អូនផ្ញើវាសនាបានបងប្អូនបោះឆ្នោតចុះខ្ញុំអត់ថាទេក៏ប៉ុន្តែបងប្អូនត្រូវយល់ឲ្យច្បាស់ថាសម្ព័ន្ធប្រជាធិបតេយ្យមានយន្តការ8ចំណុចជាកន្លឹះហើយពួកយើងគណៈបកសម្ព័ន្ធ8ប្រជាធិបតេយ្យគឺគណៈបករបស់ប្រជាពលរដ្ឋរួមគិតរួមធ្វើរួមទទួលខុសត្រូវទាំងអស់គ្នាដើម្បីអស់គ្នាហើយបងប្អូនត្រូវស្វែងយល់ឲ្យច្បាស់អំពីសម្ព័ន្ធហៅកាត់ថា LP ណា LP យើងមានបាររចនារួមគិតរួមធ្វើរួមទទួលខុសត្រូវទាំងអស់គ្នាដើម្បីទាំងអស់គ្នាបើសិនជាសម្ព័ន្ធអត់មានការពិតមកដល់ថ្ងៃនេះប្រហែលជាសម្ព័ន្ធអត់មានទេហើយអ្នកដែលលៀប LP លៀបសម្ព័ន្ធពាក្យច្រើនយើងមើលទៅវាច្រើនដែរលលាយតែខ្លួនឯងដោយសារតែវាលៀបខុសនៅសេចក្តីពិតព្រោះសម្ព័ន្ធវាឈលលើការពិតអញ្ចឹងបងប្អូនទៅស្វែងយល់ឲ្យច្បាស់សម្ព័ន្ធអត់មានតែឈរក្រោមអត្តពលរបស់អ្នកណាទេសម្ព័ន្ធឈរទៅលើមនោគមវិជ្ជារបស់សម្ព័ន្ធដែលសម្ព័ន្ធបានយល់ច្បាស់ថាផ្លូវដែលសម្ព័ន្ធកំពុងធ្វើគឺជាផ្លូវដែលត្រឹមត្រូវគឺជាផ្លូវមួយដែលជួយប្រជាពលរដ្ឋពិតប្រាកដមិនមែនគ្រាន់តែនិយាយតាមអ្វីដែលខ្លួនឯងនឹកឃើញណាអានសភើហើយដូចគឹមសខាក៏អានសភើមួយនឹកឃើញធ្វើចេះធ្វើចង់ឥឡូវមិនទៅដល់ណាបាត់ហើយដល់ណាវិញស្រែខ្លងហើយទូសំរងស៊ីមែនវប្បធម៌សន្តានាដល់ណាហើយអានឹងទៅមើលច្បាស់យើងទៅមើលអំពីជំរឿនចិត្តរបស់បុគ្គលដែលយើង
គមត្រឬមកគឺជា idol របស់យើងណាតើវាប៉ិតប្រកាសអត់ថាជួយជាតិប៉ិតប្រកាសអត់ឬមកគាត់ណាបោប្រឆោតយកតលុយឯងទេយើងទៅមើលឲ្យច្បាស់កន្លែងហ្នឹងបងប្អូនយាយតាបើសិនជាអត់ចូលរួមមើលឡើងវិញទេតើហើយយាយតាស្លាប់ទៅផុតផុតហើយអាយុច្រើនណាស់ហើយតែខ្ញុំនេះទៅ20ជាងលោកព្រះហើយពួកខ្ញុំតែគាត់តែមិនទៅខ្ញុំជាកូនជំនួសនៅយ៉ាងហោចណាបើសិនឧទាហរណ៍ណាបើសិនជីវិតនេះវាទៀងណាឧទាហរណ៍យ៉ាងហោចគឺរួមបាន30 40ឆ្នាំទៀតចាំ30 40ឆ្នាំទៀតមិនមេតនីជាមួយសង្គមនឹងហ្នឹងបើអ្នកបោះឆ្នោតឲ្យលេងបោះឆ្នោតឲ្យចូលហើយដើរតបាត់ទៅម៉ាណាត់5ឆ្នាំលេងគាត់ងល់តបាត់ទៅគាត់ងល់តបាត់ធូរទៅនៅអានេះរួមគាត់ត្រូវទាំងអស់គ្នាអានេះរួមនេះវារងតបវេទនីអញ្ចឹងមុននឹងបោះឆ្នោតកុំបោះប្រភ្លឺប្រភ្លឺអញ្ចឹងបោះមើលផងអាណាមិនគួរបោះអាណាគួរបោះចេះតែបោះប្រភ្លឺប្រភ្លឺអញ្ចឹងងប់ដល់តែខ្ញុំដែរលោកព្រះគាត់អត់យល់ប្រជាពលរដ្ឋខ្មែរមួយចំនួនក៏អត់យល់ទេគាត់រងចាំមកដល់ថ្ងៃតបោះឆ្នោតគាត់តបោះតែម្ដងហើយគាត់អត់មានទៅតាមដានអត់មានទៅស្ដាប់អត់មានត្រិះពិចារណាថាគណៈបកណាគឺជាគណៈបកដែលជួយខ្មែរពិតប្រាកដគណៈបកណាគឺជាគណៈបកដែលមានទស្សនៈវិស័យក្នុងការដឹកនាំប្រទេសក្នុងការកាន់ការងារប្រទេសជាតិឲ្យមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដឲ្យមានតម្លាភាពពិតប្រាកដឯណាគាត់ធ្វើទៅតាមចិត្តរបស់គាត់ដែលគាត់ស្រឡាញ់ដែលគាត់អត់យល់អំពីគណៈបកនោះតើសោះថាយន្តការ7ចំណុចរបស់គណៈបករបស់គាត់ដែលមានយន្តការ7ចំណុចឲ្យអានមើលគាត់ថាអត់ដឹងមិនដែរតែឃើញបកនឹងបកប្រឆាំងរដ្ឋាភិបាលធំជាងគេគេផ្អើលតាមវងធំជាងគេទៅគាត់បោះឲ្យទៅគាត់ឃើញគេដាក់ logo brand អា brand ណា brand name គេសង្គ្រោះជាតិសង្គ្រោះបម្រើការពារអាលើការពារនោះនឹងហើយគឺជាមូលហេតុដែលធ្វើឲ្យប្រទេសរបស់យើងកាន់តែលិចលង់ទៅលិចលង់ទៅហើយធ្វើឲ្យសង្គមរបស់យើងនិងសេដ្ឋកិច្ចរបស់យើងកាន់តែធ្លាក់ចុះដោយសារតែនយោបាយដើមចមគឺដោយសារតែនយោបាយរបស់យើងមិនមានតម្លាភាពពិតប្រាកដមិនមានច្បាប់ត្រឹមត្រូវក្នុងការឲ្យធ្វើនយោបាយធ្វើឲ្យសង្គមរបស់យើងមានការរីកចម្រើនតែនយោបាយសង្គមនិងសេដ្ឋកិច្ចធ្លាក់ចុះហើយបងប្អូនគឺនៅតែចំណាក់ស្រុកគេរហូតហើយបងប្អូននៅតែជាប្រជាជនដែលថោកទាបខ្ញុំពួកខ្ញុំមិនមែនជេរបងប្អូនថាប្រជាជនថោកទាបទេប៉ុន្តែស្ថានភាពធ្វើឲ្យប្រជាជនរបស់យើងថោកទាបពិតប្រាកដមែនហើយពួកយើងមិនមែនជេរទេគឺពួកយើងបានប្រាប់ថាការពិតវាអញ្ចឹងពាក្យសម្ដីពិតប្រាកដមិនដែលពីរូបពីសាទេប៉ុន្តែពាក្យសម្ដីពិតប្រាកដគឺជាពាក្យបញ្យលឲ្យបងប្អូនត្រីពិចារណាដើម្បីឲ្យបងប្អូនភ្ញួចគួរក្បាលក្នុងការគិតហើយបើបងប្អូនចូលមកជេរណាបងប្អូនសួរថាបងប្អូនមានការស្វែងយល់អ្វីខ្លះដើម្បីឲ្យមានចំណេះដឹងក្នុងផ្នែកគូក្បាលពួកខ្ញុំមិនមែនព្រះពុទ្ធពួកខ្ញុំមិនមែនអ្នកត្រាស់ដឹងទេប៉ុន្តែពួកខ្ញុំណាបានស្ដាប់ការពន្យល់មានការត្រិះពិចារណាមានការគិតអំពីទស្សនវិស័យក្នុងការកាន់ការងារប្រទេសជាតិមិនមែនកាន់កាប់អំណាចទេណាគឺការងារប្រទេសជាតិដែលពួកយើងចូលរួមស្មើភាពគ្នាក្នុងភាពជាម្ចាស់ប្រទេសដែលពួកយើងត្រូវតែបដូរនៅប្រទេសរបស់យើងឲ្យคลายទៅជាមុខមាត់ថ្មីឲ្យคลายទៅជាប្រទេសស៊ីវិល័យពិតប្រាកដឲ្យคลายទៅជាប្រទេសមហាសេដ្ឋកិច្ចយើងចង់បានបែបនេះណាបងប្អូនយើងអត់មានចង់បានគោលនយោបាយកំណត់អីទេពួកយើងរស់បានតែ 32,000 ថ្ងៃខ្លះអត់បាន 32,000 ថ្ងៃផងខ្លះបានតែ 20,000 ថ្ងៃទេណាអញ្ចឹងយើងយកខួរក្បាលនិងចាក់ខោវិស័យរបស់យើងមកប្រើអលត្តភាពយើងកុំកាច់មូលយើងស្ដាប់ដោយកុំលំអៀងយើងស្ដាប់តែគុំលំអៀងតែយើងស្ដាប់លំអៀងយើងឃើញតែខុសយើងឃើញតែខុសទេបើយើងស្ដាប់គុំលំអៀងយើងស្ដាប់ដោយការត្រិះពិចារណាស្ដាប់ដោយមានភាពត្រជាក់ក្នុងចិត្តស្ដាប់ដោយទទួលបើកចិត្តឲ្យទូលាយបងប្អូនប្រកបជាយល់អំពីទស្សនវិស័យរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហើយកាត់តែ LDP ពិតប្រកបហើយពល LDP គឺបានត្រង់ត្រង់ស្ដាប់យ៉ាងពិតប្រកបអំពីមូលហេតុផលយ៉ាងម៉េចបានប្រទេសរបស់យើងឈានដល់ដំណាក់កាលនេះហើយធ្វើឲ្យប្រទេសរបស់យើងកំពុងតែលិចលង់មកដល់សប្ដាហ៍ថ្ងៃពួកយើងមិនមែនចេញមក
ដើម្បីធ្វើនយោបាយដើម្បីកេងចំណេញផលប្រយោជន៍ពីបងប្អូនឡើយពួកយើងគឺជាអ្នកជួយពិតប្រាកដពួកយើងមិនចង់បានអ្វីពីបងប្អូនពុកម៉ែពូមីងបងប្អូនទាំងអស់និយាយតាទាំងអស់ទេតែគ្រាន់តែពួកយើងក្មេងៗមិនមែនប៉ុន្តែពួកយើងមានគំនិតទស្សនៈខ្លះក្នុងការត្រិះពិចារណាមកចែកជូនបងប្អូនពួកយើងមិនមែនអួតខ្លួនថាពួកយើងគឺជាព្រះពុទ្ធដែលត្រាស់ដឹងថាពួកយើងគឺជាបុគ្គលដែលអស្ចារ្យណាទេហើយពួកយើងក៏មិនដែលនិយាយថាពួកយើងគឺជាបុគ្គលដែលអស្ចារ្យដែរពួកយើងគឺចេញមកដើម្បីធ្វើនយោបាយដើម្បីស្ដារប្រទេសជាតិរបស់យើងឡើងវិញឲ្យប្រទេសជាតិរបស់យើងមានតម្លាភាពពិតប្រាកដមានលទ្ធិវិជាតបតៃពិតប្រាកដក្នុងការរៀបចំប្រព័ន្ធ check and balance ដាក់យន្តការ8ចំណុចយើងចូលដើម្បីឲ្យប្រព័ន្ធច្បាប់របស់យើងមានការរីកចម្រើននិងមានការក្រមនៃនីតិវិធីច្បាប់ដើម្បីដាក់ចូលក្នុងសភាដើម្បីឲ្យខាងសភាឲ្យអនុម័តច្បាប់ទាំងអស់គ្នាដើម្បីឲ្យប្រជាជនរបស់យើងរស់មានសុខដុមរមនាមានភាពផ្សេងផ្សានដើម្បីបន្តដំណើរឲ្យកូនចៅជំនាន់ក្រោយរបស់យើងមានកម្លាំងនិងមានកិត្តិយសឲ្យជាតិរបស់យើងមានការរីកចម្រើនទៅថ្ងៃខាងមុខហើយកុំឲ្យនៅជាប់ជំពាក់ក្រមអាណានិគមរបស់ប្រទេសដទៃណាបងប្អូនពួកខ្ញុំនិយាយនេះខំប្រឹងទាំងកម្លាំងកាយទាំងកម្លាំងចិត្តទាំងកម្លាំងគំនិតទាំងអស់ដើម្បីមកចែកជូនបងប្អូនស្ដាប់ក្នុងការត្រិះពិចារណាទាំងអស់គ្នាពួកខ្ញុំធ្វើនេះមិនចង់បានអ្វីពីបងប្អូនឡើយហើយបើបងប្អូនចូលមកជេសួរថាពួកខ្ញុំមានសម្ពាធជាមួយបងប្អូនថាខ្ញុំអត់មានសម្ពាធទេអ្នកជួយមិនដែលគិតថាចាញ់ទេហើយអ្នកជួយនៅតែប្រឹងជួយអស់លទ្ធភាពតាមតែខ្លួនអាចធ្វើបានហើយខ្ញុំមិនបោះបង់ទេឈាមជនបដិវត្តរបស់ពល LDP ទាំងអស់មិនបោះបង់ដាច់ខាតទៅនឹងសេចក្តីល្អពល LDP គឺជាពូជសាងកពូជសាងកតមកពូជ LDP ហើយពូជ LDP នឹងមានទស្សនវិស័យក្នុងការត្រិះរិះពិចារណាក្នុងការចែកជូននិងចែករំលែកដល់បងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ឲ្យមានការត្រិះពិចារណាឡើងវិញថាប្រទេសយើងកំពុងតែជួបផលវិបាកកំពុងតែស្ថិតនៅក្រោមអាណានិគមរបស់គេនៅក្នុងក្រសួងផ្សេងផ្សេងប៉ុន្តែយើងមិនបាច់និយាយដល់ហ្នឹងយើងនិយាយអំពីការពន្យល់ឲ្យប្រជាពលរដ្ឋយើងយល់ម្ដងបន្តិចយល់ម្ដងបន្តិចឲ្យចូលរួមកសាងបងប្អូនគ្នាចូលរួមឆ្នៃប្រឌិតក្នុងការបង្កើននូវសមត្ថភាពខួរក្បាលរបស់យើងដើម្បីឲ្យដឹកនាំទៅរកវឌ្ឍនភាពមួយដ៏ពិតប្រាកដដើម្បីស្វែងរកដំណោះស្រាយឲ្យប្រទេសរបស់យើងឲ្យកាន់តែរីកចម្រើនបើសិនណាជាយើងមិនដែលខ្វល់អំពីបញ្ហាឬនយោបាយសង្គមរបស់យើងនឹងកាន់តែវឹកវរហើយសេដ្ឋកិច្ចរបស់យើងនឹងកាន់តែធ្លាក់ចុះខ្ញុំនិងពល LDP នឹងខិតខំណានឹងខិតខំចែកចំណេះដឹងជូនបងប្អូនហើយបងប្អូនបើចង់ស្ដាប់គណៈបកសម្ព័ន្ធអ្វីពីសេដ្ឋកិច្ចបងប្អូនចូល YouTube វាយពាក្យថា LDP ជាភាសាអង់គ្លេសហើយនឹងវាយពាក្យខំវាសនាទៅក៏បានដែរប៉ុន្តែបងប្អូនវាយពាក្យ LDP ជាភាសាអង់គ្លេសចូល YouTube បងប្អូននឹងអាចស្ដាប់នឹងបានស្ដាប់មួយឃ្លាពីព្រះធម៌ក៏បានពីអីក៏បានឲ្យតែបងប្អូនយើងស្ដាប់ហើយបងប្អូនស្ដាប់ដោយការត្រិះពិចារណាទៅបងប្អូនប្រកបជាយល់អំពីទស្សនវិស័យរបស់គណៈបកសម្ព័ន្ធដើម្បីវិជាតបតៃហៅកាត់ថា LDP ពិតប្រកបពីព្រោះឲ្យតែគុំឲ្យតែបងប្អូនគុំលំអៀងពេលនោះហើយបងប្អូននឹងរកបាននៅដំណោះស្រាយដើម្បីជួយប្រទេសជាតិរបស់យើងពិតប្រាកដពួកខ្ញុំប្រឹងអស់ពីលទ្ធភាពដើម្បីបងប្អូនទាំងអស់គ្នាពួកខ្ញុំមិនដែលរើសអើងថាបងប្អូនកាន់បាក់ណាទេប៉ុន្តែខ្ញុំចង់ឲ្យប្រទេសរបស់ខ្ញុំចង់ឲ្យកូនចៅរបស់ខ្ញុំមានភាពផ្សេងផ្សានសុខដុមរមនាហើយក៏មិនចង់ឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរឈាមជនរួមឈាមរបស់ខ្ញុំចំណាក់ស្រុកទៅក្រៅប្រទេសដើម្បីធ្វើជាពលករគេហើយពេលខ្លះគេមិនបានប្រាក់ខែពេលខ្លះគេសម្លាប់គេរំលោភនៅទីនោះទៀតហើយពេលខ្លះគេកាត់ជាកង់បោះចូលក្នុងធុងសំរាមភាពខ្លោចផ្សាភាពឈឺចាប់អស់ទាំងនេះបានដិតដាមនៅក្នុងអារម្មណ៍របស់ពល LDP ទាំងអស់ដែលគិតពីប្រទេសដែលខ្វល់អំពីប្រជាពលរដ្ឋរបស់ខ្លួនដែលចំណាក់ស្រុកទៅក្រៅប្រទេសហើយមានការធ្វើបាបគ្រប់បែបយ៉ាងនោះហើយដែលជាកង្វល់របស់ពល LDP ទាំងអស់ដែលធ្វើឲ្យពល LDP ទាំងអស់ចេញមកធ្វើនយោបាយទាំងពល LDP
នៅក្មេងខ្ចីក៏ដោយក៏ហ៊ានចេញធ្វើនយោបាយទាំងពលអរិទ្ធិនៅក្រលំបាកតយវេទនីយ៉ាងណាក៏ដោយក៏ពលអរិទ្ធិចេញមកធ្វើនយោបាយដើម្បីស្រោចស្រង់ប្រទេសរបស់យើងឲ្យឈានទៅរកវឌ្ឍនភាពនិងសង្គមថ្លៃថ្នូរក្នុងរស់ក្នុងភាពជាម្ចាស់និងម្ចាស់ប្រទេសពិតប្រាកដបងប្អូនចេញមកកាច់មូល LDP ថាបកអាយ៉ងចេះថាបកជេអញ្ចឹងបកជេបងប្អូនមើលហេតុសិនណាបងប្អូនកុំទាន់វិនិច្ឆ័យបងប្អូនមើលហេតុសិនបើបងប្អូនស្អប់ក៏ខ្ញុំមិនហាមចិត្តបងប្អូនថាឲ្យស្រឡាញ់ទៅ LDP ដែរតែមិនឲ្យស្រឡាញ់ទេឲ្យបងប្អូនយល់អំពីគោលនយោបាយរបស់គណៈបកសម្ព័ន្ធដើម្បីជាតតៃហៅកាត់ LDP ឲ្យយល់អំពីការសម្រាយជាពាក្យការពន្យល់ជាពាក្យរបស់ប្រមុខបកលោកពូខំវាសនាគាត់បានពន្យល់លោកឪពុកគាត់បានពន្យល់កូនកូនច្រើនណាស់ដើម្បីឲ្យកូនកូនយល់អំពីបញ្ហាជីវិតយល់អំពីបញ្ហារបៀបរស់នៅក្រមសីលធម៌របស់មនុស្សប្រចាំថ្ងៃហើយរបៀបនៃការចេះជួយគ្នានិងបំរើមនុស្សចេតនាដល់បងប្អូនយើងដែលយើងបងប្អូនយើងកំពុងតែមានទុក្ខលំបាកនោះហើយគឺជាទស្សនវិស័យរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យចុះបងប្អូនមួយចំនួនបងប្អូនមួយចំនួនដែលបងប្អូនគាំទ្រគណៈបកផ្សេងខ្ញុំអត់និយាយថាផ្ដោតសំខាន់គណៈបកណាទេខ្ញុំនិយាយថាផ្ដោតសំខាន់ទៅលើគណៈបកផ្សេងសួរថាគណៈបករបស់បងប្អូនមានចក្ខុវិស័យក្នុងការគិតទៅអត់បងប្អូនត្រូវតែឆែកត្រូវតែតាមដានអំពីពាក្យសម្ដីរបស់មេបកដែលបងប្អូនស្រឡាញ់និងគាំទ្រនោះតើពាក្យសម្ដីដែលបងដែលមេបកដែលបងប្អូនគាំទ្រនោះគឺពាក្យសម្ដីពិតប្រាកដហើយបងប្អូនតាមដានព្រឹត្តិការណ៍ហើយតាមដានសម្លេងដែលគាត់និយាយស្របពេលជាមួយនឹងព្រឹត្តិការណ៍នោះអត់ហើយគាត់ធ្វើដូចបានអនុការសន្យារបស់គាត់នឹងអត់បើបងប្អូននៅតែគិតថាគាត់មានបងប្អូននៅតែស្រឡាញ់គាត់ដោយភាពងឹតងល់ទេបងប្អូនមិនអាចជួយប្រទេសបងប្អូនប្រកាសទេខ្ញុំយល់ថាបងប្អូនប្រកាសជាស្រឡាញ់ប្រទេសបងប្អូនប្រកាសប៉ុន្តែបងប្អូនដោយសារខំច្រឡំដែលបងប្អូនផ្អើលតាមវងផ្អើលតាមគ្នាដោយបងប្អូនមិនមានការត្រិះពិចារណានិងវិនិច្ឆ័យត្រឹមត្រូវដែលស្ដាប់អំពីវីដេអូឃ្លីបដែលលោកពូគាត់បានទៅវេទិកាផ្សេងៗចំនួន 4,000 ម៉ោងនៅក្នុង YouTube បានវាយហើយនឹងបានបញ្ជាក់នៅយ៉ាងច្បាស់ក្នុង YouTube បងប្អូនវាយទៅឃើញហើយបងប្អូនស្ដាប់ម្ដងបន្តិចម្ដងបន្តិចនឹងបងប្អូនប្រកាសជាយល់អំពីបញ្ហាដែលពូគាត់បានពន្យល់នឹងរបៀបនៃការធ្វើនយោបាយនិងរបៀបនៃការប្រើជីវិតយ៉ាងម៉េចឲ្យមានតម្លៃប្រើជីវិតយ៉ាងម៉េចឲ្យមានភាពស៊ីវិល័យប្រកបរស់នៅក្នុងភាពស្មារតីក្នុងភាពជាម្ចាស់ហើយបើបងប្អូននៅតែលំអៀងអំពីស្អប់ខាងណាខាងណាទេបងប្អូនមិនអាចរកអ្នកដឹកនាំល្អមិនអាចរកអ្នកកាន់ការងារប្រទេសជាតិដែលមានភាពស្វាហាប់ក្នុងការដឹកនាំបម្រើប្រទេសជាតិខ្លួនឯងដោយមនោសញ្ចេតនាបានឡើយបងប្អូនចាំពីខ្ញុំទុកបើបងប្អូននៅតែធ្វើនយោបាយអញ្ចឹងទៀតនៅតែស្រឡាញ់ប្រកាសមុខទៅនឹងគណៈបកផ្សេងដែលមិនខ្វល់អំពីប្រទេសជាតិខ្លួនឯងគិតតែពីស្រឡាញ់នោះបងប្អូនមិនអាចរកអ្នកកាន់ការងារប្រទេសជាតិដែលមានឧត្តមគតិល្អដែលមានចក្ខុវិស័យល្អដែលមានទស្សនវិស័យល្អក្នុងការដឹកនាំប្រទេសរបស់បងប្អូនឡើយលីខ្វាន់យូគឺជាប្រធានាធិបតីរបស់ប្រទេសសិង្ហបុរីសួរថាលីខ្វាន់យូប្រជាជនរបស់លីខ្វាន់របស់ប្រទេសសិង្ហបុរីមួយណាស្អប់លីខ្វាន់យូដោយសារប្រជាជនសិង្ហបុរីគេចេះស្ដាប់ហេតុផលគេចេះយល់អំពីតម្រូវការគេចេះយល់អំពីហេតុនិងផលធ្វើឲ្យគេបោះឆ្នោតឲ្យលីខ្វាន់យូបានជាប់ជាប្រធានាធិបតីរបស់ប្រទេសសិង្ហបុរីហើយប្រទេសសិង្ហបុរីមកដល់សប្ដាហ៍ទី3លោកតាលីខ្វាន់យូគាត់បានមរណភាពក៏ដោយមែនប៉ុន្តែទស្សនវិស័យនឹងការគិតគាត់បានចែករំលែកទៅនឹងកូនចៅជំនាន់ក្រោយរបស់គាត់អស់រួចទៅហើយដោយសារតែការគិតរបស់គាត់មានចក្ខុវិស័យល្អដឹកនាំនឹងកាន់ការងារប្រទេសជាតិបំរើប្រទេសរបស់ខ្លួននិងដឹកនាំពន្យល់ប្រជាពលរដ្ឋរបស់ខ្លួនឲ្យដើរលើគោលត្រូវ
ធ្វើឲ្យប្រទេសសិង្ហបុរីរកតែទឹកសាបផឹកប្រហែលផងប៉ុន្តែសិង្ហបុរីអាចឆ្នៃរបស់បានសិង្ហបុរីគឺជាមហាសេដ្ឋកិច្ចមួយដល់ធ្វើឲ្យប្រទេសដទៃស្ញប់ស្ញែងសម្បីតែសិង្ហបុរីចូលទៅប្រទេសណាសិង្ហបុរីមិនមានប៉ាសពតទេសិង្ហបុរីមានតែអតសញ្ញាណប័ណ្ណសិង្ហបុរីក៏សិង្ហបុរីអាចចូលទៅក្នុងស្រុកក្រៅបានដែរដោយសារតែសិង្ហបុរីមានក្រេឌីតមានប្រាក់ខែប្រាក់ចំណូលគេខ្លាំងជាងប្រទេសតំបន់អាស៊ីរបស់យើងអញ្ចឹងសិង្ហបុរីមិនមានហេតុផលណាទៅធ្វើជាចំណាក់ស្រុកនៅក្រៅប្រទេសបានទេសិង្ហបុរីទៅដើរលេងនៅប្រទេសណាក៏ដោយក៏គេឲ្យសិង្ហបុរីចូល welcome ប្រទេសណាក៏ដោយក៏គេអុកប៉ាសពតអុកវីសាអុកវីសាឲ្យឲ្យសិង្ហបុរីចូលទៅដែរហើយយើងអាចជិះបញ្ចប់ហើយនាសាយកប្រហែលម៉ោង2ដល់ហើយអញ្ចឹងចាំស្អែកយើងបន្តទៀតដោយសារតែថ្ងៃនេះយើងអាចបាននិយាយអ្វីដែរបងប្អូនចង់បានទេដោយសារតែពួកយើងចាប់ដើមឡាយដោយសារអញ្ចឹងដោយសារតែចង់ស្អែកឡាយហ្នឹងដោយសារតែចង់មើលប្រជាពលរដ្ឋខ្មែរយើងហើយបងប្អូនដែលចូលមើលហ្នឹងតែគាត់ចូលមើលបានប្រមាណអញ្ចឹងហើយបានពួកយើងចាប់ដើមមើលឡាយចាប់ពីមើលទឹកម្ដងអីចឹងចាប់ដើមឡាយរឿយៗទៅអញ្ចឹងហើយអាការនិយាយរបស់ខ្ញុំនិងពួកខ្ញុំវាអាចជាមានខ្វះខាតនៅចំណុចណាមួយណាបងប្អូនជួយបំពេញបន្ថែមទៅហើយអ្វីដែលបងដែលពួកខ្ញុំចង់បានទៅឲ្យបងប្អូននោះគឺបងប្អូនស្វែងយល់ឲ្យច្បាស់អំពី LDP ហើយអំពីនឹងបាក់ដែលបងប្អូនបោះឆ្នោតឲ្យនឹងតើបងប្អូនបោះឆ្នោតឲ្យនឹងបងប្អូនមើលតើបាក់នឹងវាជាបាក់របស់បងប្អូនអត់ហើយវាមានអីខ្លះដែលអាចធ្វើឲ្យបងប្អូននឹងញាវិសនាទៅលើសង្គមជាតិនឹងបានអញ្ចឹងអូខេអរេគាត់នៅមើលទៅទៀតឲ្យឥឡូវគាត់នេះទៅយើងនឹងឲ្យគាត់បញ្ជាក់ក្នុងខ្លះទៅឥឡូវបងប្អូនណាមានមតិយោបល់ក្នុងការចូលរួមស្ដារប្រទេសរបស់យើងហើយនឹងមានគំនិតក្នុងការពង្រីកគំនិតប៉ុន្តែបើគំនិតខ្ញុំផ្ទាល់ណាហ្នឹងហើយខ្ញុំសូមចែកម្លែកគំនិតខ្ញុំផ្ទាល់ឲ្យខ្ញុំពង្រីកគំនិតរាល់ថ្ងៃបន្តិចតាក់ទងទៅនឹងគំនិតរបស់ខ្ញុំផ្ទាល់ក្នុងការពង្រីកគំនិតឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរដែលជាអតីតជនខ្ញុំបងប្អូនហ្នឹងហើយបងនិយាយទៅស្រីគ្នាចាំតិចខ្ញុំនឹងការធ្វើការបិទឡាយហើយដោយសារខ្ញុំប្រាប់ពីរបៀបគំនិតរបស់ខ្ញុំដែលខ្ញុំបានពង្រីកគំនិតទៅខាងក្រៅរាល់ថ្ងៃហ្នឹងហើយការពង្រីកគំនិតរបស់ខ្ញុំអត់មានអីច្រើនទេមានខ្លីៗទេខ្ញុំមុនដំបូងខ្ញុំដាក់ឲ្យវ៉ាន់ឲ្យអតីតជនរបស់ខ្ញុំហើយខ្ញុំបានមើលទៅគាត់ហើយខ្ញុំបានមើលសម្លឹងក្នុងផ្ទះគាត់មានកូនក្មេងអត់ពេលនោះខ្ញុំឃើញកូនក្មេងខ្ញុំនឹងសួរគាត់ថាបងបើសិនជាកូនបងធំឡើងហើយកូនបងគាត់ស្រឡាញ់ខាងនយោបាយគាត់ទៅរៀនច្បាប់ហើយគាត់ធ្វើជាអ្នកនយោបាយហើយគាត់ចង់ជួយប្រទេសពិតប្រាកដគាត់ធ្វើនយោបាយមានតការជួយប្រទេសដល់ការធ្វើនយោបាយទេគឺជាការល្អប្រសើរតើបងឲ្យគាត់ទៅអត់គាត់ថាអតិជនខ្លះគាត់ថាអេអាហ្នឹងតាមចិត្តរបស់កូនបើកូនស្រឡាញ់អូខេខ្ញុំឲ្យទៅអាហ្នឹងតាមចិត្តរបស់កូនបើកូនពិតជាអ្នកស្នេហាចិត្តពិតប្រាកដមែនទៅចុះកូនពីព្រោះយើងអាចធ្វើនយោបាយបានជួយមនុស្សអាហ្នឹងដូចយើងធ្វើបន់អញ្ចឹងណាគ្មានបន់អ្វីជាងការបន់ជួយមនុស្សក្នុងការធ្វើនយោបាយទេប៉ុន្តែបុគ្គលខ្លះដែលខ្ញុំសួរទៅគាត់អញ្ចឹងខ្ញុំសួរពាក្យដដែលដដែលគាត់ឆ្លើយថាអត់ឲ្យទៅទេធ្វើនយោបាយស្អីទេរស់ស៊ីណាចាំតែឆ្នាំខ្លួនឯងមិនបានទេទៅធ្វើនយោបាយជួយអាណាទៅជួយស្អីណាជួយស្អីគិតនឹងជួយខ្លួនឯងសិនកុំទៅគិតនឹងជួយនយោបាយអីណាណាអញ្ចឹងមនុស្សមានពីរបាក់ពីរពួកអញ្ចឹងណាខ្លះគាត់ទៅមានឲ្យតាមចិត្តគាត់តែខ្លះគាត់មិនតាមចិត្តកូនគាត់ទេដែលថាគាត់អត់ឲ្យគាត់ស្អប់គាត់ថាស្អប់ណាស់នយោបាយពីព្រោះអីនយោបាយអ្នកដែលស្នាជាតិពិតប្រាកដមិនដែលរស់បានយូរទេអាហ្នឹងគាត់និយាយហ្នឹងក៏ត្រូវមកចំណុចដែរដែលគាត់ឃើញសពថ្ងៃហ្នឹងវាអញ្ចឹងមែន
ហ្នឹងហើយជាមូលហេតុរបស់គាត់ប៉ុន្តែខ្លះគាត់អត់និយាយយ៉ាងទេគាត់ថាស្អប់ណាស់នយោបាយជួយគេស្អីជួយខ្លួនឯងជួយមិនបានផងទៅជួយអ្នកណាគិតតែពីរឿងឆ្នាំងបាយទៅខ្ញុំក៏គិតក្បាលខ្ញុំក៏ប្រាប់គាត់ទៀតថាបងបងការគិតរបស់បងមិនមែនជាសម្ពាធផ្លូវចិត្តរបស់ខ្ញុំទេប៉ុន្តែការគិតរបស់បងធ្វើឲ្យប្រទេសជាតិរបស់បងកាន់តែលិចលង់បើសិនណាជាបុគ្គលបងមានគំនិតអញ្ចឹងតែ100,000អ្នក1លានអ្នក2លានអ្នក3លានអ្នកសួរថាប្រទេសយើងដំដាបងណាហើយដែលបងផ្ញើវាសនាប្រជាក្នុងនាមបងជាម្ចាស់ប្រទេសមានសិទ្ធិបោះឆ្នោតអង្គដែរនេះតែបងទុកវាសនាខ្លួនឯងទៅឲ្យអ្នកដឹកនាំដែលមិនមានចក្ខុវិស័យពិតប្រាកដដែលមិនមានមនោសញ្ចេតនាពិតប្រាកដក្នុងការដឹកនាំប្រទេសតើបងមានអារម្មណ៍របៀបម៉េចដែលធ្វើឲ្យបងនឹងជួបភាពលំបាកហើយតកូនតចៅកូនចៅបងស្រឡាញ់កូនចៅគឺបងសុខមិនចាំកូនបងហើយបងក៏មានសិទ្ធិក្នុងការចូលរួមធ្វើនយោបាយដែរបងខ្ញុំនិយាយនេះខ្ញុំអត់មានទៅបខំបងក៏អត់មានត្អូញទាញបងទេប៉ុន្តែខ្ញុំឲ្យបងត្រិះពិចារណាថាប្រជាពលរដ្ឋទាំងអស់ត្រូវតែមានសិទ្ធិចូលរួមក្នុងការធ្វើនយោបាយត្រូវតែមានសិទ្ធិចូលរួមក្នុងការផ្ចែកនឹងចំណេះដឹងនឹងមានសិទ្ធិចូលរួមតាមដានរាល់សង្គមគ្រប់បែបយ៉ាងនឹងតាមដានសេដ្ឋកិច្ចរបស់យើងហើយយើងត្រូវជួយដោះស្រាយនេះព្រោះផ្ទះនេះគឺជាផ្ទះរបស់ពួកយើងរស់នៅទាំងអស់គ្នាបងមិនមែនរស់នៅស្រុកក្រៅទេហើយខ្ញុំក៏មិនមែនរស់នៅស្រុកក្រៅខ្ញុំរស់នៅស្រុកខ្មែរដូចគ្នាដែរអញ្ចឹងសូមបងមេត្តាជួយគិតគ្នាម្នាក់ម្នាក់ម្នាក់ជើងទៅខ្ញុំក្នុងនាមខ្ញុំជាក្មេងមួយរូបខ្ញុំមិនមែនជាបងទេប៉ុន្តែខ្ញុំគិតឃើញថាអញ្ចឹងអាហ្នឹងគឺជាគំនិតទស្សនៈផ្ទាល់ខ្លួនរបស់បងបើបងគិតឃើញថាបងស្អប់នយោបាយទៅហើយអាហ្នឹងខ្ញុំក៏មិនដកអស់ទាញបងដែរអាហ្នឹងគឺជាការគិតរបស់បងប៉ុន្តែថ្ងៃណាមួយបងនឹងយល់ប្រកាសជាយល់ថានយោបាយគឺជាសេដ្ឋកិច្ចគឺជាជំហាននៃស្នូលរបស់ក្រុមគ្រួសាររបស់បងបងអត់មានសេដ្ឋកិច្ចដើរទេអញ្ចឹងប្រាក់ចំណូលរបស់ក្រុមគ្រួសាររបស់បងក៏អត់មានដែរប្រជាពលខ្មែររបស់យើងរាល់ថ្ងៃគឺអញ្ចឹងណាបងគាត់ចំណាក់ស្រុកទៅរាល់ថ្ងៃនេះមិនតិចអ្នកទេក្នុងមួយថ្ងៃអញ្ចឹងបងគួរតែគិតកន្លែងហ្នឹងបងអត់ជួយគិតកន្លែងហ្នឹងទេបងខ្ញុំអត់ដឹងថាបញ្យល់បងយ៉ាងម៉េចទៀតទេស្អែកអត់ដឹងកន្លែងមកប៉ុន្មានទេបងព្រោះអត់ដឹងថាខេតកន្លែងមកប៉ុន្មានទេព្រោះគេនេះគេចុះខេតរហូតនេះខ្ញុំនៅពេញទេគេនេះគេមកយកអវ៉ាន់ខ្ញុំមកទៅអញ្ចឹងអត់តន់ទៀងអត់អីចាំស្អែកចាំឡាយយើងអត់ទៀងបងផាជាមិនដឹងជាស្អែកខ្ញុំនៅភ្នំពេញទេកូនក្តាមក្រឡាហោមគង់បាទបងអូខេបងប្អូនជំរាបលាអញ្ចឹងអូខេបងប្អូនសូមជំរាបលាមកជា12ណាបាទសុខសុខសុខសบายបងប្អូនទាំងអស់គ្នាបាទអូខេ